ទុកអញហើយថាចង់ចូលកសាងគេដែរឥឡូវអញអាឡ័យតែឈឺកាលគេកសាងអត់បានចូលដល់តែឥឡូវមានលុយអញប្រុងចូលគេកសាងហើយបាត់អូយស្ដាយណាស់អត់បានចូលគេបើអញ្ចឹងញោមញាតមិនបានចូលពីមុនមកគេធ្វើបន់ឆ្លងនេះគេបើកឱកាសឲ្យអ្នកណាដែលមិនធ្លាប់បានចូលពីមុនមកមកចូលគេថ្ងៃហ្នឹងមកញោមមកឈ្មោះថាម្ចាស់សាលាគេដែរគេអនុគ្រោះដល់អ្នកមិនទាន់បានចូលពីមុនណាញោមណាហើយបើសិនជាញោមញាតមកចូលហើយគេមិនទទួលទេមកតាក់តងអាត្មាចាំអាត្មាជួយអង្វរគេឲ្យជួយសម្រួលឲ្យគេទទួលឲ្យញោមបានបុណ្យផងណាញោមណានេះគេអនុគ្រោះដល់អ្នកមិនបានចូលពីមុនមកហើយមួយទៀតញ៉ាំងសាមគ្គីធម៌ដល់តែមានបុណ្យអញ្ចឹងបានមានសាមគ្គីគ្នាពុទ្ធបរិស័ទមកជុំគ្នាបើមិនមានបុណ្យអញ្ចឹងទេមិនមកទេញោមណាខ្លះទៅស្រែខ្លះទៅចំការខ្លះនៅផ្ទះអត់មកទេទៅរៀងរៀងខ្លួនណាដល់ពេលមានបុណ្យបានមកជុំគ្នាដល់មកជុំគ្នាទៅត្រេកអររីករាយជ្រះថ្លាជម្រាបសួរគ្នាសូត្រធម៌ជាមួយគ្នាសមាទានសិលចម្រើនព្រះបរិត្តជាមួយគ្នាចូលបុណ្យបន្ថែមទៀតបានលោកថា បញ្ញញ្ចេបរិសោកយរាកយរាថេណាតាមហិឆន្ទៈកយរាថសុខោបញ្ញសៈឧចយោអ្នកណាកសាងសន្សំបុណ្យហើយយើងមកជ្រះថ្លាត្រួតថែមតាមបុណ្យនឹងធ្វើរឿយរឿយតទៅមុខទៀតបុណ្យនឹងជាហេតុនាំឲ្យយើងបានសេចក្តីសុខអញ្ចឹងធ្វើបន្ថែមទៀតអញ្ចឹងយើងកសាងរួចយើងចេញលុយរួចពីមុនក៏ដោយយើងមកនឹងបន្ថែមបុណ្យទៀតមានបុណ្យឆ្លងនេះឡើងបុណ្យបានច្រើនទៀតឡើងបុណ្យអាម៉េចខ្លះ មកដល់ជំរាបសួរគ្នាបានបុណ្យមួយជ្រោចថ្វាយអង្គមព្រះបានមួយជ្រោចទៀតនមស្ការប្រតនត្រ័យបានមួយជ្រោចទៀតសមាទានសិលបុណ្យមួយជ្រោចទៀតចម្រើនព្រះបរិត្តបានមួយជ្រោចទៀតស្ដាប់លោកទេសនាបុណ្យមួយជ្រោចទៀតប្រគេនភេសជ្ជៈលោកបុណ្យមួយជ្រោចទៀតទិកសលផលបុណ្យដល់មេដាបៃតាស្អែកប្រគេនយីគូប្រគេនចង្ហាន់បណ្ឌបាតបានបុណ្យមួយជ្រោចមួយជ្រោចទៀតអញ្ចឹងតម្រាំជាប់បុណ្យនេះមិនដឹងបានប្រមាណជ្រោចថែមទៀតទេណាញោមណាតែបើយើងអត់មកទេអត់បានធ្វើបុណ្យឆ្លងទេអាប្រមាណជ្រោចហ្នឹងក៏អត់បានមកធ្វើដែរអញ្ចឹងហើយបានគេថាមកបន្ថែមបុណ្យរបស់យើងនេះហើយបុណ្យឆ្លងដែរនៃឆ្លងមួយទៀតមានន័យថាចម្លងទ្របទុកឲ្យហើយជីវិតយើងមកតែនឹងស្លាប់ហើយបើស្លាប់ទៅអត់បានយកទ្រព្យទៅចោលដោយព្រះអង្គសម្ដែងទុកថាសត្វលោកទាំងអស់អត់មានអ្វីជាទីពឹងទេដូច្នេះហើយពេលដែលយើងរស់រានមានជីវិតនៅទ្រព្យសម្បត្តិជារបស់យើងហើយដល់ពេលយើងស្លាប់ទៅយកអីទៅអត់បានសោះអឺដូច្នេះហើយព្រះអង្គប្របាទកោរុព្យរាជជាមួយនឹងរដ្ឋបាលលថែបានសួរដេញដោលសំណួរគ្នាពីរឿងហេតុអីរដ្ឋបាលលថែមកបួសហ្នឹងរដ្ឋបាលលថែបានថាឧបនិយតិលោកោអន្តវោសត្វលោកនឹងឯងគឺមានជារានាំទៅកាន់មរណៈចាស់ទៅនាំទៅឈឺឈឺនាំទៅស្លាប់ហើយមួយទៀតលោកថាអាតាណោលោកោអនភិសរោសត្វលោកទាំងអស់មិនមានអ្វីជាទីពឹងទេនៅពេលយើងឈឺលុយប្រមាណមាសប្រមាណពេជ្រប្រមាណជួលគេឲ្យឈឺជំនួសយើងអត់បានទេជួលគេឲ្យដេកស្លាប់ជំនួសយើងអត់បានទេដូចជាប្របាទកោរុព្យរាជលោកប្រឈួនទៅរដ្ឋបាលថាព្រះអង្គឲ្យអាមាត្យឈឺជំនួសបានទេអត់អត់បានទេឈឺតែខ្លួនឯងបើអញ្ចឹងព្រះអង្គគ្មានអីជាទីពឹងទេកុំអាងតែស្ដាច់នោះឈឺតែមកអង្គឯងហ្នឹងហើយបានមួយទៀតលោកថាបហាយកមនីយ៉ាងអសកោលោកោបហាយកមនីយ៉ាងសត្វលោកទាំងអស់ហ្នឹងត្រូវតែលះបង់ចោលរបស់ជាទីស្រឡាញ់របស់ណាដែលយើងស្រឡាញ់បំផុតទីបំផុតលះបង់ចោលញោមញាតជឿអីអត់បើមិនជឿទេចាំសួរតាមួយនោះគាត់មានប្រពន្ធ4ណាហើយមួយទៀតព្រះរដ្ឋបាលលថែលោកថាឧនោលោកោអតិតោតណ្ហាទាសោសត្វលោកទាំងអស់មិនចេះឆ្អែតមិនចេះគ្រប់ជាខ្ញុំបំរើជាទាស័កជាទាស័យនៃតណ្ហាកើតមកប្រាថ្នាចង់មានចង់បានកើតមកបាតដៃក្តាប់ស្លាប់ទៅវិញបាតដៃលាដឹងក្តីឡើងមកចង់មានចង់បានតាំងពីបាយលុកបាយលរហូតមកចង់បានកង់ឲ្យតែបានមួយអស់ចិត្តបានកង់បានហើយចង់បានម៉ូតូបានម៉ូតូថាអស់ចិត្តវាមកចិត្តចង់បានឡាន ឡានមិនអស់ចិត្តចង់បានដីបានផ្ទះបានផ្ទះហើយឥឡូវចង់បានដីបានពី3កន្លែងនៅតែមិនអស់ចិត្តទៀតចង់តដល់ថ្ងៃក្រោយសម្រាប់លទ្ធផលគេវាស់ឲ្យបដោយ2ម៉ែត្រទៅតឹងកន្លះម៉ែត្រជំរឿ6ទឹកនៅប៉ុណ្ណោះចង់បញ្ចប់បើមិនកប់ដុតទីបំផុតបើមិនដុតកប់ចង់បញ្ចប់បើមិនមកកញ្ចប់ភ្នោមួយដីប្រមាណកន្លែងក៏ដោយត្រូវតែអត់យកទៅបានទាំងអស់នេះហើយដែលលោកហៅថាសត្វលោកទាំងអស់ត្រូវតែលះបង់វត្ថុជាទីស្រឡាញ់ស្រឡាញ់ណាស់គឺអត់បានយកទៅអីជាមួយទេ ប្រតិបាលថែពយល់ស្ដេចកោរពជារាជអំពីការស្លាប់ទៅទទេហ្នឹងហើយបានអាត្មាជ្រះថ្លាមកបួសហ្នឹងអាត្មាអត់ចង់នៅគ្រប់គ្រងផ្ទះអាត្មាជាកូនអ្នកមានទ្រព្យសម្បត្តិដែរប៉ុន្តែយល់ឃើញថាស្លាប់ទៅវិញអត់មានយកអីទៅហើយវាដូចជាជីវិតអាដែលអាដែលក៏លោកសុកចិត្តរកផ្លូវផ្សេងទៅបួសហ្នឹងអញ្ចឹងញោមញាតបើចង់ដឹងច្បាស់សួរតាមមួយដែលមានប្រពន្ធ4ណាញោមដែលជួបគាត់អីអត់តានោះគាត់មានប្រពន្ធ4នោះតានោះមិនមែននៅស្រុកហ្នឹងឯងនៅស្រុកឆ្ងាយហើយដល់ទៅពេលគាត់ចាស់ទៅគាត់ទៅលួងអាប្រពន្ធទី4ហ្នឹងស្អាតជាងគេក្មេងជាងគេគាត់ខំងូតទឹកលាបថ្នាំលាបម្សៅលាបលេឲ្យរាល់ថ្ងៃតែគាត់លួងលួងសួរថានាងអូនស្រឡាញ់ខ្ញុំមិនអត់តែគេមិនថាអញ្ចឹងទេភាសាគេផ្អែមជាងហ្នឹងណាញោមណាស្រឡាញ់បងអត់អញ្ចឹងទៅហើយនាងថាខ្ញុំស្រឡាញ់បងតាស្មើដោយជីវិតលះបង់គ្រប់យ៉ាងដើម្បីបងតាបើអញ្ចឹងខ្ញុំនឹងវាចាស់ហើយចិត្តស្លាប់ហើយបើថាស្រឡាញ់អញ្ចឹងយើងស្លាប់ជាមួយគ្នាទៅអីដើម្បីទៅកើតជាតិថ្មីជាមួយគ្នាប្តីប្រពន្ធជាមួយគ្នាតែម្ដងអត់ទេខ្ញុំនៅក្មេងជាងតែឯងស្លាប់ទៅខ្ញុំមិនតាន់ស្លាប់ទៅជាមួយទេតែឯងចាស់ស្លាប់ទៅមុនទៅនឹកឃើញហ្នឹងអញខំស្រឡាញ់ប្រពន្ធទី3កលេសខេះអត់ប្រយោជន៍អត់ស្ម័គ្រចិត្តស្លាប់ទៅជាមួយផងអញ្ចឹងទៅលួងប្រពន្ធទី2ទី3សិនមិនប្រពន្ធទី4ទៅលួងប្រពន្ធទី3សិនសួរថាស្រឡាញ់ខ្ញុំអត់ប្រពន្ធទី3ថាស្រឡាញ់ណាស់ស្រឡាញ់ពេញបេះដូងស្រឡាញ់បងតាស្រឡាញ់មាសបងតាស្រឡាញ់ពេញបេះដូងចោលម៉ែចោលឪដើម្បីបងតាឲ្យរាល់ថ្ងៃនោះបើស្រឡាញ់មែនអញ្ចឹងខ្ញុំចិត្តស្លាប់ហើយតោះយើងស្លាប់ជិតទាំងអស់គ្នាតែហ្មងទៅដើម្បីទៅកើតជាតិថ្មីជាមួយគ្នាអត់ទេតែឯងស្លាប់ទៅខ្ញុំយកប្តីទៀតខ្ញុំអាចយកប្តីបានពីរទៀតអីណោះខ្ញុំនៅក្មេងជាងអឺបើអញ្ចឹងអត់អាដែលប្រពន្ធទី3នេះអត់សង្ឃឹមទេលោបលោបទៅលួងថ្នាក់ថ្នមបបោះងអែលប្រពន្ធទី2លួងសួរទៀតស្រឡាញ់ខ្ញុំមិនអត់ស្រឡាញ់ណាស្រឡាញ់ណាស្រឡាញ់លើសពីកែវភ្នែកខ្ញុំទៀតរាល់ថ្ងៃនេះខ្ញុំស្រឡាញ់គ្រប់យ៉ាងស្រឡាញ់បងតាស្រឡាញ់មែនក៏អីស្រឡាញ់មែនស្រឡាញ់ខ្លាំងបើអញ្ចឹងខ្ញុំចិត្តស្លាប់ហើយតោះស្ម័គ្រចិត្តស្លាប់ជាមួយគ្នាទៅដើម្បីទៅកើតជាតិថ្មីប្តីប្រពន្ធជាមួយគ្នាទៀតអត់ទេខ្ញុំជួយហែត្រឹមទីប្រឆាបានហើយតែឯងទៅមុនទៅខ្ញុំមិនទៅជាមួយទេខ្ញុំនៅក្មេងអើបើអញ្ចឹងអត់ប្រពន្ធ3ឯងទៅលួងប្រពន្ធទី1ថាមិនទៅស្រឡាញ់ខ្ញុំមិនអត់ថាស្រឡាញ់តាំងពីម៉ែទុកឪពុកដាក់មកស្រឡាញ់រហូតអញ្ចឹងខ្ញុំចិត្តស្លាប់ហើយស្ម័គ្រចិត្តស្លាប់ជាមួយគ្នាទៅកើតជាប្តីប្រពន្ធជាមួយគ្នាទៀតអីអត់អើស្ម័គ្រចិត្តហើយតើម៉ែទុកឪពុកដាក់សាពះក្បាលដល់កទេលមកតាំងពីរៀបការមកទោះបីប្តីទៅជាឆ្កែជាឆ្មាក៏នៅតែប្តីខ្ញុំខ្វាក់ខ្វិនខ្វងថ្លង់ក៏នៅតែប្តីខ្ញុំខ្ញុំស្ម័គ្រចិត្តស្លាប់ជាមួយស្លាប់ហើយតើបាននឹកឃើញហ្នឹងគិតទៅប្រពន្ធ4បានអាទី1នឹងឯងស្ម័គ្រចិត្តទៅជាមួយណាញោមអា3ទៀតអត់ទៅសោះអា3ទៀតហ្នឹងគេទៅណាគេអាប្រពន្ធទី4ដែលខំលាបប្រេងលាបម្សៅដោះក្អែលឲ្យទីបំផុតអត់ទៅតាមយើងទេគឺរូបរាងកាយយើងនឹងឯងណាញោមអានឹងបានដល់អាចារ្យផ្លុកហើយអត់ទៅជាមួយទេប្រគល់ឲ្យអាចារ្យផ្លុកដុតចោលយកទៅកប់ចោលទៅទេអញ្ចឹងរូបរាងកាយយើងខំលាបប្រេងលាបម្សៅខំថ្នាក់ថ្នមវាឥឡូវទីបំផុតវាអត់ជួយអីយើងទេវាទៅនៅជាមួយអាចារ្យផ្លុកក្នុងមឈូសឲ្យអាចារ្យផ្លុកដុតចោលខ្ទេចយើងទៅតែឯងអញ្ចឹងញោមអើយតន់ជើងនឹងដើរកើតគេប្រមូលទៅបនឆ្លងអីទៅឲ្យហើយទៅគេប្រមូលទៅបនណាទៅឲ្យហើយទៅតន់ឆ្នាំនឹងនៅដើររួចស្រួលស្រួលឆ្នាំក្រោយឈឺជង្គង់ហើយណាញោមដើរលែងរួចហើយអញ្ចឹងកុំអាលឆាប់ប្រគល់ឲ្យអាចារ្យផ្លុកដុតចោលអីញោមហើយយកដើរធ្វើបនឲ្យហើយសិនព្រោះវាប្រើយើងយូរឆ្នាំហើយកុំអាលឆាប់ប្រគល់ឲ្យអាចារ្យផ្លុកពេកហើយចុះប្រពន្ធទី3ណាណាគេថាឲ្យតែយើងស្លាប់ទៅគេទៅយកប្តីទៀតហើយឥឡូវហ្នឹងជៀនយើងខ្សែកយើងកវលយើងខ្សែដៃយើងញោមចាំមើល50 60ឆ្នាំទៀតកវលយើងទៅនៅតិចគេខ្សែដៃយើងទៅនៅដៃអ្នកផ្សេង ខ្សែកយើងទៅនៅតោងកគេអ្នកផ្សេងហើយចុះយើងទៅណាយើងនឹងគេដុតចោលបាត់ហើយបាទដូច្នេះវាទៅមានម្ចាស់ផ្សេងទៀតបាទគ្រឿងអលង្ការមាសពេជ្ររបស់យើងនឹងវាទៅមានម្ចាស់ដតីទៀតបាត់អានោះហើយវាមានប្តីថ្មីបាត់ហើយយើងមើលវាមានប្តីថ្មីហើយមានប្រពន្ធថ្មីចោលយើងហើយណាញោមអអានឹងអលង្ការចុះប្រពន្ធទី2គេជូនយើងត្រឹមទីប្រឆាគេមកវិញនោះជាណានាអានឹងមិត្តសម្លាញ់គេមិនស្លាប់ជាមួយទេគេជូនហែត្រឹមតែទីប្រឆាហ្នឹងគេត្រឡប់មកផ្ទះវិញហើយយើងទៅតែឯងអញ្ចឹងណានាអ្នកទៅជាមួយប្រពន្ធទី1គឺបុណ្យកុសលដែលយើងធ្វើតាំងពីដើមមកជាប់នឹងខ្លួនយើងអានឹងបានទៅជាមួយយើងបានម្លោះហើយការស្លាប់របស់មនុស្សអត់អាចយកទៅបាននេះហើយបានគេឲ្យចម្លងទ្របទុកឲ្យហើយបើមិនចម្លងទ្របទេដូចជាមាញ់ហ្នឹងយើងមើលអ្នកណាគេអត់បានចម្លងទ្របអពតកសេដ្ឋីស្លាប់ចោលទ្របទ្របคล้ายទៅជារបស់រដ្ឋទាំងអស់ឯងទៅទៅទេអនន្តសេដ្ឋីជាមហាសេដ្ឋីមួយដែរស្លាប់ទៅទៅកើតជាអ្នកដើរសុំទានគេទ្រព្យសម្បត្តិនៅលើដៃមនុស្សកូនខ្លួនឯងឡើងធ្វើជាសេដ្ឋីខ្លួនឯងមកសុំទានមកដល់អាផ្ទះខ្លួនឯងជាតិមុនហ្នឹងណាគេអត់ឲ្យទេគេវាយអូសបោះលើកំណោសម្រាមទៀតតើអ្នកណាអ្នកវាយកូនខ្លួនឯងត្រូវអ្នកបំរើឲ្យវាយថាវាគ្មានបានបុណ្យអានិសង្សស្អីទេឪពុកអញផ្ដាំមិនឲ្យធ្វើបុណ្យឥឡូវយើងគិតមើលទ្រព្យគាត់ខំរតាំងពីតូចរហូតដល់ធំអត់ហ៊ានចាយវាយទុកឲ្យកូនដល់ខ្លួនស្លាប់មកកើតជាប្រណេជាអ្នកសុំទានគេមកសុំទ្រព្យកូនកូនគេអត់ឲ្យគេវាយអូសបោះចោលទៀតញោមមើលឃើញដែរអានឹងមកពីអត់បានចម្លងទ្រព្យទៅអនាងសេរនីស្លាប់ទៅកើតជាប្រែតអាយុ8ដល់10កាលនៅជាមនុស្សរិះគន់ប្រសងរិះគន់អាចារ្យរិះគន់តារិះគន់យាយថាធ្វើបន់ទៅអត់ប្រយោជន៍គ្មានបានការអីស្រាប់តែខ្លួនឯងប្រឹងរស់ស៊ីតែម្យ៉ាងបានមាសបានពេជ្របានទ្រព្យសម្បត្តិកប់ពុកនៅកន្លែងក្រុមគ្រាកន្លែងនាងដេកប៉ុន្តែនាងអត់បានយកទៅសោះស្លាប់ទៅទៅទេទៅកើតជាប្រែតអត់ចំណីអាហារពេលផ្ដាំតាមតាតាមមកប្រាប់ម្ដាយនាងថាឲ្យកោះកំណប់ផងនាងកប់ទុកកន្លែងក្រុមគ្រានាងដេក4សែនកហបណៈឲ្យម៉ែធ្វើបន់ឲ្យផងបើម៉ែមិនធ្វើឲ្យទេមិនដឹងថ្ងៃខែឆ្នាំណានាងបានមកកើតជាមនុស្សវិញទេនាងស្លាប់ទៅក្នុងពេលអាយុ18ឆ្នាំឯងញោមដោយសារខ្យល់គោចោលទ្រព្យសម្បត្តិម្ដាយពេលដែលតាតាមកប្រាប់ឲ្យកោះកំណប់ឮតំណែងអញ្ចឹងទាញជាប់ជីកទៅជីកកោះបានកំណប់មកមែនអង្គុយកាន់សំណោះកូនសំណោះថាម៉េចឃើញទេទ្រព្យសម្បត្តិនៅទាំងអស់កូនចង់មានកូនចង់បានប៉ុន្តែកូនអត់ជឿបនសោះម្ល៉េះហើយកូនចង់បានសុកសុកមិនកើតបើទ្រព្យសម្បត្តិកូននៅអត់មានបាត់ផងប៉ុន្តែកូនវាអត់មានបនកូនអត់អាចរស់នៅចាយទ្រព្យនឹងបានទេកូនត្រូវស្លាប់ទៅដោយសារអស់បនបានជាកូនស្លាប់ទៅកើតជាប្រែតចោលទ្រព្យនឹងឃើញដែរបានម្ដាយនឹងធ្វើបនឧទ្ទិសទៅឲ្យកូនកូននឹងក៏បានទទួលផលបុណ្យពីម្ដាយទៅកើតឋានសួគ៌ម្ដាយនឹងមិនយូរប្រហែលក៏ទៅកើតឋានសួគ៌ដែរក៏ជួបគ្នានៅឯនោះទៅបាននឹកសំណោះថានេះហើយស្លាប់ចោលទ្រព្យសម្បត្តិអត់បានយកទៅនេះចេះសំណាងម៉ែធ្វើបុណ្យឲ្យបើម៉ែមិនធ្វើបុណ្យឲ្យទេនៅកប់ដីក្រមក្រែនឹងមកអាយុណាញោមណាហើយមានមានអ្នកម្នាក់ទៀតនោះគាត់នោះគាត់ជពាក់លុយគេច្រើនពេកគាត់លែងចង់រស់ហើយគាត់ចង់ស្លាប់បែបបុណ្យឲ្យយំបបានយំរៀបយល់មកយកជីវិតគាត់មកបកាលុយមកយកជីវិតខ្ញុំមកគាត់មិនបានទៅស្ពានជ្រោយចង្វាមិនបានទៅលេបថ្នាំទេគាត់អង្គុយបុណ្យឲ្យយំបបាលមកយកជីវិតគាត់ស្រាប់តែយំបបាលបង្ហាញខ្លួនចេញមកថាចៅហៅតាធ្វើអីថាខ្ញុំលែងចង់រស់ហើយចង់ស្លាប់ហើយអាមិនបានលែងចង់រស់គេទាំងអស់គេប្រឹងរកស៊ីគេចង់រស់ឯងមិនក៏ចង់ស្លាប់អញ្ចឹងជពាក់លុយគេច្រើនពេកបើគិតពីថ្ងៃនេះទៅរហូតដល់ថ្ងៃស្លាប់សងលុយគេសងមិនគ្រប់ផងសងដល់ថ្ងៃស្លាប់បើអញ្ចឹងរស់នៅគ្មានប្រយោជន៍ស្លាប់ទៅតែហ្មងទៅយំបបាលថាវាមិនតាន់ដល់ពេលស្លាប់កុំភ័យពេកតែដល់ពេលស្លាប់មិនបាច់បន់គេគង់តែស្លាប់ទេឥឡូវរស់សិនទៅមកយកអីមកកត់ខ្ញុំប្រាប់ឆ្នាំយំបបាលប្រាប់ឆ្នាំមកដើមនេះធ្វើឆ្នាំនេះដើមនោះធ្វើឆ្នាំនោះយកទៅធ្វើឆ្នាំលក់អីគេត្រូវយោខ្លះឆ្នាំកាពះឆ្នាំឬដូងបាតឆ្នាំអីគេគេទិញមើលជាជំងឺទៅគាត់បានលុយច្រើនឡើងច្រើនឡើងខ្លាយជាមហាសេដ្ឋីជាអ្នកមានស្រាប់តែលែងចង់ស្លាប់សងលុយគេរួចអស់ហើយខ្លាយជាមហាសេដ្ឋីទៀតលែងចង់ស្លាប់ ដល់ពេលជ្រុលអាយុហើយឡើងចិត្ត8ហើយនៅតែមិនកាន់សិលនៅតែមិនធ្វើបន់អាល័យសម្បឹងនឹងមានណាយមបាលមករំលឹកម្ដងទៀតបង្ហាញខ្លួនណែតាកាលមុនថាចង់ស្លាប់ខ្ញុំខាត់ថាមិនតាន់ដល់ពេលឥឡូវនេះទោះបីមិនចង់ក៏ដល់ពេលដែរ7ថ្ងៃទៀតដល់ថ្ងៃស្លាប់ទៅនេះខ្ញុំចំណាំមើលអត់តាន់ឃើញធ្វើបន់អីសោះសិលក៏មិនធ្វើបន់មិនធ្វើទ្រព្យសម្បត្តិមានតាំងប្រមាណហ្នឹងតិចទៀតស្លាប់ទៅចោលទាំងអស់ចាប់ពីថ្ងៃនេះទៅបើខំធ្វើបន់សន្ទានអីទៅណែឯងនឹងបានចាយទ្រព្យនេះទៀតណាកើតមកជាអ្នកមាននៅលើកំណោទ្រព្យសម្បត្តិនេះទៀតបើណែឯងមិនធ្វើបន់ទេណែឯងនឹងទៅនរកប្រែតទ្រព្យនឹងចោលទាំងអស់ឥឡូវ7ថ្ងៃទៀតខ្ញុំមកយកហើយខំធ្វើបន់ណាបាត់សមោទៅវិញទៅគាត់ពិភាក្សាជាមួយប្រពន្ធឯងយនៅស្រុកនេះអត់បានទេយមបបាលដឹងផ្ទះយើងទៅហើយបើអញ្ចឹងយើងដូរផ្ទះមកយមបាលរកឃើញគិតចុះគិតឡើងឯងទៅនៅត្រយមកខាងប្រមូលទ្រព្យសម្បត្តិដាក់សំពៅទៅនៅត្រយមកខាងយមបបាល100នេះអត់ឃើញយើងយើងរស់តទៀតអាបើអញ្ចឹងជុំមាសពេជ្រដាក់សំពៅមកដាក់សពៅឡើងទៅបើកបចរទៅពីអ្នកប្តីប្រពន្ធនិងកូនទៅដល់កដាលសមុទ្រប៉ះខ្យល់ព្យុះមកបក់មកលិចកលាប់ផ្លឹបទ្រព្យសម្បត្តិមាសពេជ្រប្រមាណចូលបាតសមុទ្រអស់តាំងពី3នាក់នោះស្លាប់ក្នុងបាតសមុទ្រអស់អាលីងបដ ாய் ទៅខ្ញុំមើលឃើញដែរចឹងបានថាអត់បានច្រឡងទ្រព្យឥឡូវទ្រព្យទៅបាតសមុទ្របាទចឹងបានគេឲ្យធ្វើបន់ឆ្លងចម្លងទ្រព្យឲ្យហើយអ្នកណាអ្នកចម្លងទ្រព្យមុនគេគឺនន្តយឧបាសកចម្លងទ្រព្យតាមរយៈណាចម្លងទ្រព្យតាមរយៈធ្វើសាលាដូចញោមអញ្ចឹងដែរនៅព្រៃឥសីបតនមិគទាយវ័នកសាងសាលាមួយថ្វាយព្រះអង្គជ្រោកទឹកវេថ្វាយព្រះអង្គសាលាផុសចាំឲ្យឋានសួគ៌ឯនោះផ្លែតហើយក៏ស្រាប់តែព្រះមោគលានហោះទៅឋានសួគ៌ទៅថ្វាយអង្គមចូលឡាមនីចេតិយក៏ឃើញសាលាទឹកមួយស្អាតមានស្រីស្នំក្រុមមកាសិទ្ធទេវធីតាឲ្យពេញសាលាឯមនុស្សម្នាក់សោះទេវធីតានៅចាំច្រើនណាស់ណាយោសង្ស័យតែអញ្ចឹងទេក៏មិនដឹងដែរនេះប្រុសប្រុសបន្តិចស្រីស្រីច្រើនដល់កើតទៅជាទេវតាសុទ្ធតែស្រីស្រីប្រុសប្រុសមិនដឹងទៅណាតែជាទេវតាអស់ផងក៏មិនដឹងបានទេវើនៅក្នុងរឿងនោះសុទ្ធតែស្រីស្រីមកកលៀនសូថានាងទាំងអស់គ្នាសាលានេះជារបស់ណាណាឯនោះឆ្លើយថាខ្ញុំព្រះអង្គសាលានេះគឺជារបស់នន្តយាឧបាសកហើយខ្ញុំទាំងអស់គ្នានៅចាំទទួលគាត់ណាព្រះអង្គនន្តយាឧបាសកនៅមនុស្សនោះនៅមនុស្សមិនទាន់ស្លាប់ផងហើយមិនក៏នៅចាំហីតែគាត់ស្លាប់មកគាត់មកកើតនៅនឹងហើយខ្ញុំព្រះអង្គចាំនៅជាមួយគាត់ទាំងអស់គ្នាហ្នឹងអូមនុស្សមិនទាន់ស្លាប់ផងមានវាមានផុសចាំមុនអញ្ចឹងហើយមកកលៀនចុះមកវិញយករឿងហ្នឹងមកសួរព្រះព្រះអង្គមនុស្សយើងមិនទាន់ស្លាប់ផងមានបុណ្យទៅនៅរោងចាំមុនមែនទេព្រះអង្គថាណែមកកលៀនខែណាឯងបានជួបឃើញសាលានន្តយាឧបាសកឃើញសម្បត្តិរបស់នន្តយាឧបាសកហើយតើឯងចាំបាច់មកធ្វើពើសួរតថាគតធ្វើអីទៀតអូរឿងនេះពិតព្រះអង្គដឹងអញ្ចឹងដែរអញ្ចឹងមនុស្សយើងអ្នកណាត្រូវទៅកើតឋានសួគ៌សាលានឹងផុសចាំមុនវាមាននឹងផុសចាំមុនអ្នកណាត្រូវមកកើតស្រុកមនុស្សកូនផ្ទះអុកញ៉ាណានោះគេកំពុងកសាងផ្ទះធំធំនោះតំណងទៅកើតកូនផ្ទះនោះណាញោមណាអានឹងបើយើងតាមមើលតាមខ្សែធម៌វាត្រូវអញ្ចឹងហើយដល់តែយើងអត់បានកសាងបុណ្យកសាងទីសេនាសនៈទេមិនបានកើតកូនអុកញ៉ាទេប្រហែលជាកើតកូនអុកញ៉ាទៀតហើយណាញោមដូច្នេះនន្តយាឧបាសកបានចម្លងទ្រព្យប៉ុន្តែគ្រួសារគាត់អភ័ព្វបន្តិចដោយសារប្តីអ្នកធ្វើបុណ្យប្រពន្ធមុខមិនដែលរីកនិមន្តលោកទៅឆាន់លោកឆាន់មិនឆ្ងាញ់ទេឃើញមុខប្រពន្ធហ្នឹងចប់តែហ្មងមុខស្មាតោខ្មែរយើងថាមុខដូចគេចងបាញ់អញ្ចឹងអត់ទទួលភ្ញៀវសោះម្លោះហើយលោកឆាន់ណាមិនគាត់ដើរក្បេក្បៅក្បេក្បៅស្រួលស្រួលទាញទ្វារទាញអីបាត់គ្រុងក្រាំងគ្រុងក្រាំងអញ្ចឹងទៅឆ្លោះគ្នាឆ្លោះគ្នាជាមួយប្តីប្រពន្ធអារឿងធ្វើបន់ប្រពន្ធមិនចង់ឲ្យធ្វើបន់ខ្លាចអស់ទ្រព្យប្តីចេះតែធ្វើឆ្លោះគ្នារហូតដល់លែងគ្នាណាហ្មងចាស់ចាស់ក៏សម្រួលគ្នាណាហើយក្មួយអើយយកគ្នាវិញទៅត្រូវគ្នាទៅគ្រាន់តែធ្វើបន់លែងគ្នាធ្វើអីហើយដល់ចាស់ចាស់សម្រួលឲ្យបានគ្នាបបួលនាងធ្វើសិលក៏នាងមិនធ្វើបបួលនាងធ្វើទៀនក៏នាងមិនធ្វើមុនលោកមកឆាន់គ្រាន់តែប្រគេនចង្ហាន់ក៏នាងមិនប្រគេនដែរម្លោះហើយក៏អត់ទៅប្តីនឹងដល់ពេលគាត់អស់អាយុគាត់ស្លាប់ទៅគាត់បានទៅកើតឋានសួគ៌ឯនោះស្រីស្នំនៅចាំឲ្យព្រោងព្រាតរបស់គាត់មែនប្រពន្ធនេះណេះឡើងគ្រប់គ្រងទ្រព្យសម្បត្តិប្រសងធ្លាប់ស្និទ្ធស្នាលផ្ទះនឹងចេញចូលចេញចូលឥឡូវត្រូវថ្មោងទៅមកនាងនឹងខោនសពុតជាងអន់ល្មងណាអត់បានទេឈប់លោកណាទៅឈប់មកផ្ទះអញចាប់ពីថ្ងៃនេះទៅគ្មានអាណាប្រគេនចង្ហាន់នេះទៀតទេអត់មានត្រូវមកឆាន់នេះនឹងទៀតទេប្តីស្លាប់ហើយនោះឈប់ អញគ្មានធ្វើបន់ធ្វើទៀនស្អីទៀតទេឈប់មកអីស្អីកសាងសាលាស្អីអញទៅរុះសាលាយកមកវិញហោះហើយអ្នកបំរើទៅរុះយកមកវិញធ្វើអីកាត់ធ្វើអស់ដុតទេមិនបាច់ទៅធ្វើសាលាឲ្យលោកទេរុះយកសាលានឹងមកវិញណាញោមដល់តែនាងធ្វើកម្មធ្ងន់មែនទែននៅសល់7ថ្ងៃទៀតដល់ថ្ងៃស្លាប់យមបាលមកទៀតប្រាប់ថានាង7ថ្ងៃទៀតដល់ថ្ងៃស្លាប់ហើយខ្ញុំនឹងមកយកនាងណាបើសិនជាចាប់ពីថ្ងៃនេះទៅនាងខំធ្វើបុណ្យនាងនឹងទៅជួបប្តីនៅលើប៉ុន្តែបើនាងមិនធ្វើបុណ្យទេដល់ថ្ងៃ7ថ្ងៃទៀតខ្ញុំមកយកនាងនាងនឹងបែកពីប្តីរហូតទៅហើយអញមិនជឿបាត់សមោលអស់លីងយមបាលតែតែមកហ្វោបាត់ដល់គ្រប់ថ្ងៃ7នាងនឹងសង្ស័យតែមកមែនទេយមបាលអស់ហ្នឹងអញដាំបាយសៀវឆ្អែតទៅដើរផ្ទាស់ពលឹះអួយទ្វារណានៅផ្ទាស់ពលឹះបិទឲ្យចិត្តកុំឲ្យយមបាលចូលរួចអាចចូលតាមណាបិទឲ្យចិត្តអីអស់ពេនភ្នែនអង្គុយកដាលផ្ទះកុំឲ្យយមបាលរកឃើញយមបាលមកគ្នាពីរនាក់ហែកជាងផ្ទះខ្វោកលោកចាប់ដើមដៃលើកទៅទៅមកករណីនេះបើយើងទៅឃើញផ្ទាល់ឃើញនាងនឹងស្លាប់ដោយសារខ្យល់គោឬកាំងបេះដូងប៉ុន្តែនៅក្នុងផ្ទៃក្នុងហ្នឹងគេចាប់ព្រលឹងនាងទៅហើយយមបាលចាប់យកទៅចង់ឲ្យនាងដឹងខ្លួនមិនយកទៅនរកភ្លាមយកទៅលើទៅដល់បង្ហាញឲ្យប្តីឃើញប្តីគេកំពុងតែអង្គុយមានស្រីស្នំក្រមការសុទ្ធតែស្អាតស្អាតស្អាតជាងអាត្មារាប់លានដងឲ្យដល់ហើយចឹងទៅនាងនោះមកដល់ចង្កាំងនៅពីមុខពឹកបងឲ្យជួយខ្ញុំផងបងគេយកខ្ញុំទៅនរកឥឡូវហើយបងឲ្យជួយខ្ញុំផងបងគេយកខ្ញុំទៅនរកឥឡូវហើយបងឲ្យជួយខ្ញុំផងឯនេះពោះចិត្តថាណែមឹងអបល័កពោះពេលហើយនាងខ្ញុំបានអូសទាញនាងអប់រំនាងឲ្យធ្វើបុណ្យធ្វើសិលធ្វើទាននាងមិនតាមខ្ញុំទេពេលខ្ញុំធ្វើចង្ហាន់លោកនាងមកមិនដែលរីកខ្ញុំបបួលនាងធ្វើសិលធ្វើទានធ្វើសាលានាងមិនចូលមិនជ្រះថ្លានាងហ៊ានលែងគ្នាចាស់ចាស់ស្រួលឲ្យបានគ្នាវិញហើយឲ្យនាងស្របសម្រោះសម្រួលគ្នាធ្វើបុណ្យនាងមិនតាមខ្ញុំសោះឲ្យកាន់សិលមិនកាន់ឲ្យធ្វើទានមិនហ៊ានហើយជាបតិចផ្ដាសាភិក្ខុសង្ឃទៀតនាងហ៊ានទៅរុះសាលាដែលគេវេថ្វាយព្រះរួចអស់ហើយទៀតអំពើបាបកម្មនាងធ្ងន់ណាស់ខ្ញុំអត់អាចជួយនាងបានទៀតទេនាងទៅតាមយថាកម្មនាងចុះយមបាលបត់ចកោតវែលចុះត្រឡប់មកវិញបោះប្រងទៅក្នុងនរកទល់ថ្ងៃនេះអត់ទាន់បានឡើងមកផងហើយប្តីនៅសបាយលើនោះមិនទាន់បានមួយខែផងនៅលើនោះនៅជាមួយស្រីស្នំក្រុមមកកាអីហើយប្រពន្ធនៅនរកបែកគ្នាបាត់ហើយខ្ញុំនៅតែណាហើយវិសាខាអ្នកកសាងពីសម័យព្រះដែរនៅនឹងមាននរតីឥឡូវអនាថបណ្ឌកសិទ្ធិនៅដោះសិទ្ធព្រះសិអាមិត្រីក៏នៅដោះសិទ្ធដែរអត់ទាន់បានមួយខែទេកុំអាផ្អើលភ្ញាក់ថាចុះមកឯនេះនោះគ្មានទេនៅឯនោះញោមខំធ្វើបន់ធ្វើទានទៅញោមនឹងទៅជួបហើយឡើងទៅជួបនៅនោះទៅជួបនន្តយៈអង្គបាសកទៅជួបវិសាខាជួបអនាថបណ្ឌកសិទ្ធិនៅចាំញោមនោះអត់ទាន់បានមួយខែទេទៅជំរាបសួរលោកយាយវិសាខាណខ្ញុំមកពីស្រុកមនុស្សណលោកនៅស្រុកមនុស្សនិយាយដើមលោកយាយឯងរាល់ថ្ងៃថាលោកណាលោកវត្តបទុមទៅទៅរៀបការទៅរៀបការទៅប្រាប់ថាលោកវត្តបទុមនិយាយដើមអូយលោកតាអនាថបណ្ឌកសិទ្ធិខ្ញុំជំរាបសួរលោកយាយវិសាខាខ្ញុំណែឮថាលោកយាយនឹងបានស្ដាប់ធម៌ពីព្រះមកច្រើនខ្ញុំសូមរាប់អានជាញាតិពធផងជួយសម្ដែងធម៌ឲ្យខ្ញុំស្ដាប់ផងអូយញោមនឹងបានជួបគ្នានៅឯនងទៀតណាញោមណាបាទដូច្នេះហើយអត់ទាន់ទៅណាទេនៅឯនងញោមហើយនៅនងនិយាយពីប្រអិនសកទេវរាជដែលឡើងគ្រប់គ្រងឋានតាវតឹងនឹងមកពីអីមកពីជាតិមុនកសាងសាលាដែរប្រអិននឹងមានប្រពន្ធមួយស្អាតណាស់ញោមហើយមានប្រពន្ធមួយក្រោយស្អាតប្រពន្ធដបង4ប្រពន្ធមួយស្អាតណាស់នាំប្រពន្ធមួយក្រោយនឹងដើរលេងចុះលេងឡើងគ្រប់ទិសទីកន្លែងរមណីយដ្ឋានស្រាប់តែឃើញសាលានេះអាយ៉ាងសាលាសធម្មមេតិសួរថានេះស្អីគេសាលាសធម្មមេចុះរឿងរ៉ាវនឹងវាអាម៉េចបានប្រអិននឹងនិយាយរឿងប្រាប់ណាញោមប្រាប់ឥឡូវញោមចង់ដឹងរឿងប្រអិនណាពីដំបូងឡើយមកមនុស្សមានគ្នា30នាក់នឹងនាំគ្នាធ្វើផ្លូវឲ្យប្រជាជនហើយកសាងសាលាធ្វើផ្លូវឲ្យប្រជាជនធ្វើដំណើរទៅមានអ្នករាជការនៅក្នុងតំបន់នោះគេរបៀបដូចថាគេមិនសូវយកចិត្តទុកដាក់នឹងប្រជាជនណាណាញោមដល់ឃើញគេយកចិត្តទុកដាក់ជាងទៅវាលុបមុខមាត់ខ្លួនឯងម្លោះហើយធ្វើជាល្បិចទទួលស្ដាច់ចាក់ចុចអុចអាលព្រះអង្គអើយពួកនោះខូចណាស់ប្រុងនាំគ្នាមកធ្វើរដ្ឋប្រហារវាយព្រះអង្គហើយចឹងព្រះអង្គចាត់កាយហើយមកអឺដូច្នេះទៅក៏មកគម្រាមពួកនឹងថាណែណាឯងឈប់ធ្វើផ្លូវទៅរកសាច់ក្លែមឲ្យយើងក្លែមមកបើសិនជាមិនអញ្ចឹងទេយើងនឹងចាប់ណែឯងប្តឹងរាជការចាប់ ពួកអ្នកធ្វើផ្លូវនោះអត់ឈប់នៅតែប្រឹងធ្វើផ្លូវបើអញ្ចឹងអ្នកឯងមកស្ដាប់ចាំមើលណាខ្ញុំទៅប្តឹងស្ដេចស្ដេចនឹងចេញវិជាមកចាប់ទៅញុះញង់ស្ដេចស្ដេចចេញវិជាមកមែនឲ្យយកតម្រៃមកឲ្យព្រិចពួកវាឲ្យស្លាប់អស់ទៅអាតម្រៃមកដល់វាអត់ព្រិចអីវាលិតជាគុំថ្វាយគុំអ្នកធ្វើផ្លូវលិតជាគុំថ្វាយគុំដឹងដល់ស្ដេចស្ដេចមកពិនិត្យសួរថាហេតុអីបានជាតម្រៃថ្វាយគុំហើយអ្នកឯងធ្វើផ្លូវដើម្បីអីថាព្រះអង្គឲ្យគ្មានចង់បានលៀបសក្ការៈយោស័កតំណែងមេភូមិមេឃុំស្អីណាទេខ្ញុំអត់មានចង់ទៅដណ្ដើមរាជអីទេចង់ឲ្យតែប្រជាជនធ្វើដំណើរបានសុខស្រួលបានជាធ្វើផ្លូវហ្នឹងហើយកសាងសាលាឲ្យប្រជាជនស្នាក់នៅអីធ្វើបន់ទានឬក៏មកជ្រកកោងអីបានមលុបបានអីស្រួលអញ្ចឹងទៅស្ដេចជ្រះថ្លាបកលតម្រៃនឹងឲ្យតម្រងទៅឲ្យធ្វើផ្លូវហ្នឹងហើយនេះរទេសរាជការម្នាក់មិននោះចេញពីស្រុកណែឯងអត់គិតជួយប្រជាជនហើយណែឯងរំខានគេទៀតក៏នេះរទេសចេញបដិញលែងឲ្យធ្វើការងារ ឯណោះគេធ្វើសាលាទៅគេស៊ីស៊ូគ្នាមិនបាច់ឲ្យស្រីស្រីចូលឬទៅគ្នាយើងធ្វើតែប្រុសប្រុសគ្នាយើងបានណាហើយមកខៈមាននុបនឹងមានប្រពន្ធ4ប្រពន្ធមួយឆ្លាតណាស់អញត្រូវតែធ្វើជាមួយប្តីបើអញមិនធ្វើជាមួយប្តីទេបែកគ្នាហើយតែគាត់ស្លាប់ទៅគាត់កើតទៅគាត់មានប្រពន្ធផ្សេងបើអញ្ចឹងអញតតែធ្វើបន់ជាមួយប្តីបានកើតជួបគ្នាតែស៊ីស៊ូជាមួយជាងឆ្លាក់បានហៅជាងមកផ្ទាំងដាក់នៅលើនោះបាត់ប្រពន្ធទី2ទី3នាងសនន្ទាននិងនាងសុចិត្រាមួយថាអញដាំដើមឈើតែគេមកសាលាហ្នឹងគេជ្រកដើមឈើអញអញបានបនកើតជាមួយប្តីហើយនាងមួយទៀតថាអញជីកស្រះទឹកតែគេមកគេផឹកទឹកស្រះអញគេងូតលាងលុបទឹកស្រះអញអញបានបនជាមួយប្តីដែរហើយប្រពន្ធទី4នាងសុជាតាថាអញមិនបាច់ធ្វើអីអញប្រពន្ធទី4អញស្អាតជាងគេអញក្មេងជាងគេហើយឪពុកមាអញដែរត្រូវបងប្អូនអញតែងខ្លួនឲ្យទៅស្អាតជាងគេប្តីស្រឡាញ់អញជាងគេហើយអញមិនខ្វល់អញមិនបាច់ទៅធ្វើនេះទ្របជាមួយតែគ្នាតែគាត់ធ្វើអញគង់តែបានបនម្លោះហើយដល់តែប្រអិនហ្នឹងទាំងអស់គ្នាហ្នឹងស្លាប់ទៅគេទៅកើតឋានសួគ៌មេភៈមាននប់បានកើតជាប្រអិនបរិវារទាំងអស់ទៅកើតជាមួយហើយប្រពន្ធទាំង3ទៅកើតជាមួយបាត់មួយបាត់មួយបាត់នាងសុជាតាទៅឯណាចេះរចុះរឡើងអូទៅកើតជាកុកញីនៅឯញោកភ្នំមិនអត់ហើយតែយកសិនទៅចាប់នាងកុកញីនឹងមកមកដល់ដាក់នៅឋានសួគ៌ឲ្យឃើញពួកទេវតាមកឌឺអើនាងណែសាច់នាងសស្អាតមកណែមួយមួយជាពុំណែមាត់នាងក្រហមស្អាតអើយមួយកញ្ចក់ស្រួចស្រួចមែនអានឹងគេឌឺทางការនៅជាមនុស្សគិតតែតែងខ្លួនលាបតែម្សៅឥឡូវសមែនគិតតែលាបក្រែមឥឡូវមាត់ក្រហមមែនគិតតែធ្វើកញ្ចក់ឥឡូវកញ្ចក់ស្រួចមែនថាអើយមើលកញ្ចក់ស្អាតតែស្រួចហើយមាត់តែក្រហមហើយខ្លួនតែសខំគេហ្មងបានថានាងចង់មកកើតដូចគេអញ្ចឹងឯងអត់ចង់អើបើចង់ត្រឡប់ទៅវិញកាន់សិល5យកមកបោះនៅមាត់ជ្រោះឲ្យកាន់សិល5កុកនឹងហេតុតែភ្ញាក់ខ្លួនជាតិមុនកើតជាប្តីប្រពន្ធគេឥឡូវគេទៅកើតឋានសួគ៌អស់ឯងមកកើតជាកុកខំកាន់សិល5យកមកប្រអិនមកនិមិត្តធ្វើជាត្រីងាប់សាក់មើលឯនេះអត់បាយពី3ថ្ងៃហើយអញអនបានត្រីសៀចាប់កុកត្រីនឹងរស់ទៀតប្រឡែងទៅទៀតកាន់សិលឲ្យស្អាតបានកើតស្លាប់ពីនោះទៅកើតកូននាយស្មូនឆ្នាំងកាន់សិលទៀតស្លាប់ពីកូននាយស្មូនឆ្នាំងទៅកើតកូនអសល់ស្ដេចអសល់ហ្នឹងពីដើមនៅតាវតឹងនឹងមុនប៉ុន្តែពួកហ្នឹងគិតតែស៊ីផឹកនឹងគិតធ្វើអីពួកប្រអិនឡើងទៅចាប់បោះមកនៅបាត់ក្នុងព្រះសម័យអស់ទៅពួកហ្នឹងកំពុងតែស្អប់ប្រអិនពួកអសល់ហ្នឹងស្អប់ប្រអិនហើយទៅពួកប្រអិនស្អប់ហ្មងពួកហ្នឹងពួកសភាវៈអាក្រក់ពួកអសល់ហ្នឹងដូចគេហៅពួកអសុរកាយអញ្ចឹងណាញោមណាហើយដល់ទៅពេលទៅកើតកូនកំមុំអសល់ហ្នឹងដល់ទៅពេលពេញកំមុំស្អាតណាស់នាងនោះហើយគេប្រកាសរកប្តីគេឲ្យអសល់កំឡោះកំឡោះឈរតម្រង់ជួរឲ្យនាងហ្នឹងបោះកម្រងផ្កាដាក់ស្រឡាញ់អសល់មួយណាបោះទៅប្រអិនឯនោះហោះចុះមកនិមិត្តជាអសល់មួយកចាស់មហាសែនកចាស់ឲ្យកត្រាក់មកដំបងអាយុប្រហែលជាង100មកឈរតម្រង់ជួរជាមួយអសល់កំឡោះគេដែរស្រាប់តែនាងហ្នឹងមិនបោះអាផ្កាហ្នឹងទៅឲ្យអសល់ស្អាតមកបោះផ្កាឲ្យអសល់កចាស់គេហូរពេញហ្នឹងហ្មងគេថាងាប់មើលកូនបោះមហារាជឬប្តីអាសល់កំឡោះស្អាតស្អាតមិនបោះឲ្យទៅបោះឲ្យអាសល់កចាស់ចាស់ជាងជីតាខ្លួនឯងទៀតគេបង្អាប់ហូរក្រេវអាសល់កចាស់នឹងងើបឈរឡើងកបៀបនាងនឹងពោនាងនឹងហោះផុតពីដីទៅចំកាំងកដាលមេឃស្រែកមកចាំតាអសល់កចាស់ទៅប្រអិនស្មោះឮតែប្រអិនអាគាត់នឹងមកដេញវាយមួយដេញវាយដេញវាយប្រអិននោះព្រះកលាជាប្រអិនវិញឲ្យនាតល័យទេវត្តបរិជារត់រត់ទៅដល់ជើងភ្នំព្រះសម័យអាកូនកូនណាដេញសัตว์សត្វគ្រប់វាស្រេចឡើងវាភ័យវាខ្លាចបានថាវាខ្លាចអីយើងវាផ្អើលយើងណាព្រះអង្គបើអញ្ចឹងកុំឲ្យវាផ្អើលបកក្រោយវិញបកក្រោយវិញពួកអសល់កំពុងតែរត់ឲ្យប្រជ្រោះទៅស្រាប់តែឃើញប្រអិនបកក្រោយឈប់ប្រអិនមានជំនួយមួយប្រអិនមានជំនួយ តាហ្នឹងបកក្រោយហ្នឹងមានជំនួយធំណាស់បើចឹងយើងកុំទៅទុកទល់អត់បានទេដកថយឲ្យហើយមកមកឲ្យមានជំនួយហើយដកថយទៅវិញអស់ទេវតាមិញកំពុងអភ័យរត់ទៅពួនតាមពពកអល់តកមកមើលលគ្រាដល់តែឃើញប្រអិនឈ្នះចឹងទៅងើបចេញមកផ្ទះដៃប្រាវក្រៅថាជ័យយោជ័យយោប្រអិនឈ្នះអាសល់ដែលថាធម៌មេត្តាពួកអសល់រត់បាក់តបអស់ស្មានដល់ប្រអិនមានជំនួយតាមទឹកធម៌មេត្តាខ្លាចផ្អើលកូនគ្រុឌឯណោះបានបាននាងនឹងយកទៅអភិសេកទៅនៅឋានសួគ៌នឹងទល់សពថ្ងៃបដាដើរលេងហ្នឹងណាញោមហើយណែយកនាងនឹងទៅនៅឋានសួគ៌ជាមួយនឹងនាងប្រពន្ធទី4ហ្នឹងនិយាយបានតែ4ហ្នឹងស្រាប់តែឥឡូវប្រអិនថែមមួយទៀតបាន5ហើយនៅអាប្រពន្ធលើហ្នឹងទៀតប្រហែលកោតទៅញោមបើយើងនិយាយអាប្រពន្ធចិត្តចិត្តហ្នឹងអាចំណិតហ្នឹង5 5អាមួយទៀតបានមកពីណាអាមួយទៀតធ្វើសាលាដែរអាហ្នឹងទៅក្រោយគេធ្វើសាលាដូចញោមអញ្ចឹងសម័យព្រះយើងហ្នឹងសម័យព្រះយើងហ្នឹងព្រះអនុរុទ្ធអីហ្នឹងនាំលោកលោកមកលេងផ្ទះហើយដល់តែនាំមកទៅមានប្អូនកំមុំមួយឈ្មោះនាងរោហិនីនាងហ្នឹងកំមុំឯងញោមស្អាតណាស់ប៉ុន្តែវាតោះកើតស្រែងពេញខ្លួនហើយដល់តែឃើញលោកសិតតែកំឡោះមកនាងរត់ទៅពួនអនុរុទ្ធសួរថាចុះនាងរោហិនីទៅណាថាទៅពួនបាត់ហើយឲ្យហៅនាងមកនាងមិនមកលោកទៅហៅផ្ទាល់ថានាងចង់ធ្វើបុណ្យនៃគេដែរចង់ហើយនេះក៏មិនចេញមកចេញអីបើកើតស្រែងខ្មាស់លោកកំឡោះឥឡូវចង់ធ្វើបុណ្យចាំអាត្មាជួយមានផារណៈខ្លះទេថាមានលក់មកចាំអាត្មាជួយនាងនឹងលក់មកលោកក៏ជួយអន្តរាគមរកបច្ច័យពីនេះពីនោះពីនេះពីនោះបានផ្សំគ្នាកសាងសាលាបានដូចអញ្ចឹងហើយឲ្យនាងនឹងបោសជូតឲ្យរាល់ថ្ងៃទៅនាងនឹងមកបោសសាលានឹងរាល់ថ្ងៃគេថាអ្នកកើតស្រែងកើតលមោះណាញោមបើកើតដោយរូបដាក់ឆ្នាំទៅជាប៉ុន្តែបើកើតដោយកម្មពៀជាខាងលើកើតខាងក្រោមអ្នកខ្លះដាក់សេមាឡូស្យុងសេមារ៉ូឆាន់របកតែស្បែកទៅញោមឲ្យកើតមកទៀតអាត្មាធ្លាប់ឃើញយាយៗទៅបោះវត្តស្រីទៅបោះវត្តដែរតាមកើតស្រែងលៀបឆ្នាំមិនជាបោះវត្តទៅពី3ថ្ងៃដាក់ឆ្នាំទៅជាស្អាតហ្នឹងចឹងហើយបានជាអ្នកខ្លះគេចូលចិត្តទៅបោះវត្តឬក៏បោះទីសាធារណៈនាងនឹងបោសស្អាតបោសរាល់ថ្ងៃស្រាប់តែខ្លួននឹងជាស្រែកអស់អាលីងស្អាតភ្លឹងញោមមកវិច័យដល់កសលប្រប៉ាន់កាក់ហើយនៅចំមុខហើយតាណាតាណាជាអស់នៅម្ដុំប្រប៉ាន់កាក់អត់អត់ព្រមជាដល់ថ្ងៃឆ្លងសាលាដល់ថ្ងៃឆ្លងសាលាបនឆ្លងសាលាអញ្ចឹងពុទ្ធយើងមកទេសនាសួររនណាគេម្ចាស់សាលាគេថានាងរោហិនីចុះនាងទៅណារពួនបាត់ហើយឲ្យគេហៅក៏នាងមិនព្រមចេញមកព្រោះភ្ញៀវច្រើនខ្លាចខ្មាស់គេព្រះអង្គយើងទៅដល់ផ្ទាល់សួរថានាងចង់ដឹងណាកើតស្រែកនឹងមកពីអីចង់ដឹងអត់ថាចង់អានឹងឲ្យដាក់ផ្ញែឲ្យគេលមាស់ពីជាតិមុនដាក់ផ្ញែដាក់ទៀបឲ្យគេលមាស់កាលនោះនាងកើតជាអគ្គមហេសីស្ដាច់ឃើញស្ដាច់នឹងទៅស្និទ្ធស្នាលជាមួយស្រីស្នំដតីនាងចំណែមគេយកអាផ្ញែនឹងទៅរួយឲ្យគេលមាស់ឲ្យបន្លំលៀបគេទៀតណែកើតស្រែកនឹងមិនមែនឥឡូវទេ500ជាតិមកហើយណាស្រែកនឹងឥឡូវល្មមឈប់ស្រែកស្ដាប់ធម៌ស្ដាប់ធម៌ចប់ស្រែកល្បាត់របូតជ្រុះបាត់តាំងពីស្មាណាស្អាតឲ្យភ្លឹងដូចមាសទឹកដប់ជាងយោមកដឹងខ្លួនស្អាតណាស់ចប់បនឆ្លងសាលាទៅនិយាយពីស្អាតដល់ស្អាតខ្លាំងពេកមនុស្សស្រុកស្រុកមនុស្សយើងវាអត់ត្រូវគីឡូជាមួយនាងសោះអត់ត្រូវគីឡូអត់បានអានេះក៏មិនធៀបមិនត្រូវអនុក៏ធៀបមិនត្រូវព្រោះមើលទៅចរិតនាងដូចទេវតាទៅហើយស្អាតសម្រស់ហ្នឹងនាងមិនបានមិនត្រូវព្រោះគីឡូនេះមិនត្រូវជាមួយប្រអិននេះណោះចឹងដល់តែនាងស្លាប់ពីនេះទៅមិនទៅកើតកន្លែងប្រអិនទៅកើតចន្លោះទេវបុត្រទាំង4ញោមឲ្យពួកទេវតាឆ្លោះគ្នាចង់ហែកមេឃពេញនឹងហ្នឹងកែកគ្នាទៅដើមយកនាងជាអគ្គមហេសីរៀងខ្លួនបានលោកថារូបនាងនេះឯងខែងអស់ចាននាំឲ្យទេវតាកើតលិចលងសូស័កសំលេងលាន់អើងកងព្រោះតែចំណងនៃតណ្ហានាងមួយថាទេវតាមួយថាបានខ្ញុំបានខ្ញុំពីព្រោះនាងកើតចំខណ្ឌសីមាស្ថិតលើដីខ្ញុំជាក់ណាស់ណាវាមិនត្រូវការបានអស់លោកអីទេវបុត្រមួយទៀតពោលឡើងថាណែទេវតាងវិញដីកំពុងផ្លឹកចិត្តព្រោះរូបស្រីលែងស្គាល់ដីគេដីឯងទេវបុត្រមួយទៀតពោលឡើងថាណែលោកទេវតាកុំខែងរែងនាងនេះគូព្រេងខ្ញុំជាក់ស្ដែងព្រោះកើតត្រង់ចែងដីខ្ញុំណាទេវបុត្រមួយទៀតក៏ខំប្រឹងងើបឈរសន្ធឹងក្តាងវាចាថានាងនេះពិតជាគូស្នេហាមិនត្រូវការបានអស់លោកអីដល់តែរឿងជជែកមិនដាច់ស្រេចក៏នាំគ្នាសម្រេចទៅតក្តីនាំគ្នាទៅឋានប្រអិនកោសីឲ្យជួយវិនិច្ឆ័យរយុទ្ធធរឥឡូវតោះបើប្រកែកមិនដាច់ស្រេចយកទៅប្រអិនឲ្យប្រអិនជួយបដើគ្នាទៅសំណាក់ប្រអិនគ្រាន់តែចូលទៅដល់សំណាក់ប្រអិនភ្នែកប្រអិនបែបជាមិនស្រួលហ្មងតាមសម្លឹងនាងនឹងសម្លឹងអត់ធម្មតាមើលនាងនឹងមើលយកតែមែនតែនហើយសួរថាទេបុត្រទាំងអស់គ្នាមកកាន់សំណាក់យើងមានកិច្ចការអីថាអញ្ចឹងហើយលួចមើលនាងនឹងទៀតទេបុត្រថាព្រះអង្គហើយបានស្រីមួយចែកគ្នាមិនដាច់មួយថារបស់គេមួយថារបស់គេខ្ញុំក៏ថារបស់ខ្ញុំដែរអញ្ចឹងឲ្យព្រះអង្គរកយុត្តិធម៌ឲ្យតាត្រូវបានទៅណាណា អើអញ្ចឹងណែឯងស្រឡាញ់នាងនឹងខ្លាំងទេស្រឡាញ់ខ្លាំងអើបើស្រឡាញ់រៀបរាប់មកមើលខ្ញុំនឹងកាត់សេចក្តីឲ្យអ្នកណាដែលស្រឡាញ់ខ្លាំងជាងគេអោះបើអញ្ចឹងមានតែខ្ញុំទេទេបត់មកថាខ្ញុំស្រឡាញ់ជាងគេបំផុតពេលដែលខ្ញុំឃើញនាងនឹងមកនិយាយពីបេះដូងខ្ញុំស្រឡាញ់ណាស់បុកដាក់បុកដាក់បុកដាក់ដូចស្គរជ័យគេវាយកណ្ដាលសង្គ្រាមអញ្ចឹងព្រះអង្គអឺស្រឡាញ់ខ្លាំងមែននៅតែស្ងៀមចាំស្ដាប់មើលមួយទៀតមួយទៀតទេបត់មួយទៀតថាខ្ញុំព្រះអង្គស្រឡាញ់ជាងគេបំផុតគ្មានពីណាស្រឡាញ់ជាងខ្ញុំទេនៅពេលដែលខ្ញុំឃើញនាងនឹងឡើងសេចក្តីស្រឡាញ់របស់ខ្ញុំហូរចេញពីខ្លួនមកដូចទឹកឈូធ្លាក់ពីលើកំពូលភ្នំអញ្ចឹងវោវោវូវូមិនចេះអស់អញ្ចឹងព្រះអង្គអើស្រឡាញ់ខ្លាំងមែននៅឲ្យស្ងៀមចាំស្ដាប់មួយទៀតទេបត់មួយទៀតថាខ្ញុំព្រះអង្គនេះស្រឡាញ់លើសគេទាំងអស់នៅពេលដែលខ្ញុំឃើញនាងនឹងម្ដងម្ដងខ្ញុំសម្លឹងនាងនឹងភ្នែកខ្ញុំលៀនមកថ្លែដូចភ្នែកក្តាមអញ្ចឹងព្រះអង្គអើលៀនដូចភ្នែកក្តាមស្រឡាញ់មែនអញ្ចឹងនៅឲ្យស្ងៀមចាំស្ដាប់មួយទៀតមួយទៀតណាខ្ញុំលើសគេទាំងអស់មកនៅពេលណាដែលខ្ញុំឃើញនាងនឹងសេចក្តីស្រឡាញ់របស់ខ្ញុំខ្ញុំស្រឡាញ់នាងនឹងគឺកតុយភ្នែកខ្ញុំញ័រទាំងពីរពេញពេញពេញដូចកតុយតុងអញ្ចឹងព្រះអង្គអូសិតតែស្រឡាញ់ខ្លាំងណាស់ហើយដល់ឥឡូវហើយយាយទេបុត្រទាំងអស់កំពុងអង្គុយចាំស្ដាប់លទ្ធផលចាំស្ដាប់សាលក្រមម្នាក់ម្នាក់កំពុងតែបុកបាក់បុកបាក់ក្នុងពោះនឹកថាអញឥឡូវហើយអញឥឡូវហើយជាមើលតែគេប្រកាសឈ្មោះអញឥឡូវហើយចឹងមួយមួយមិនដឹងថាមួយអញមួយនោះអញដែរមួយនេះអញដែរបានអញឥឡូវហើយកំពុងតែគិតអញ្ចឹងណាប៉ាន់ថាឥឡូវអ្នកទាំងអស់គ្នានៅឲ្យស្ងៀមចាំស្ដាប់សាលក្រមចាញ់ហើយយោងតាមការស្ដាប់ការរៀបរាប់របស់អ្នកទាំងអស់គ្នាសិតតែស្រឡាញ់នាងនឹងខ្លាំងណាស់ឥឡូវខ្ញុំទទួលស្គាល់ហើយការស្រឡាញ់មួយមួយខ្ញុំឥឡូវចិត្តចិត្តថាអញឥឡូវហើយអញឥឡូវប៉ាន់ថាការស្រឡាញ់ស្រឡាញ់ខ្លាំងមែនប៉ុន្តែបើតាមខ្ញុំគិតមើលទៅណាស្រឡាញ់ទាំងអស់នេះអាចនៅទប់ទល់បានអាចទ្រាំកើតអត់តាន់អីទេណែខ្ញុំប្រាប់ឲ្យហើយនិយាយពីខ្ញុំឯនេះវិញណាគាត់តែឃើញនាងនឹងចូលមកភ្លាមខ្ញុំសន្យាក្នុងចិត្តរួចហើយបើមិនបាននាងនឹងជាអគ្គមហេសីខ្ញុំទេខ្ញុំស្លាប់ឥឡូវនឹងតែម្ដងស្លាប់ចោលអស់លោកអ្នកឥឡូវនឹងភ្លាមមកពេលបបត់ងាកមើលមុខគ្នាប្រអិនយ៉ាប់ជាងឯងទៀតថាឯងមិននៅទ្រាំបានប្រអិនបើមិនបានស្លាប់ឥឡូវហ្មងបើអញ្ចឹងពួកយើងអត់ប្រោទេថ្វាយប្រអិនហ្នឹងកុំឲ្យប្រអិនស្លាប់អើបើអញ្ចឹងមកទាំង4នាក់ថ្វាយឲ្យត្រឹមត្រូវតាមអត្តបាសប្រោយទៅហែទៅថ្វាយប្រអិនតម្រងហ្នឹងបានបានប្រពន្ធមួយទៀតអាទី5ហ្នឹងស្រឡាញ់ណាស់នាំដើរលេងពេញឋានសួគ៌អាទី5ហ្នឹងបានទៅជួបប្រអិនមកពីអីមកពីកសាងសាលាហើយប្រអិនហ្នឹងកសាងសាលាដែរអអាហ្នឹងគេថានិស័យវិទាញគ្នាវាមាននិស័យគ្នាយ៉ាងមើលគេដែរនាងវារត់រអ្នកអាខាតអ្នករត់របានសាហើយបើជំទាវរត់រអុកញ៉ាបើទេពធីតារត់រប្រអិនអញ្ចឹងឯងណាញោមណាចឹងអ្នកកសាងសាលាវាទៅជួបអ្នកសាលាអញ្ចឹងដែរអ្នកធ្វើបុណ្យក៏ជួបអ្នកបុណ្យដែរញោមចំណាំមើលបើម៉ែឪអ្នកធ្វើបុណ្យអញ្ចឹងហើយបើកូនមិនមកធ្វើបុណ្យឲ្យមិនជ្រះថ្លាជាមួយទេគេមិនចូលចិត្តម៉ែឪដើរធ្វើតែបុណ្យនេះជាមួយលោកសង្ឃអញមិនជ្រះថ្លាលោកសង្ឃអាម៉ែម៉ែដឹកអីទៅទៅធ្វើបុណ្យអើបើមិនចូលចិត្តម៉ែធ្វើបុណ្យនេះជាតិក្រោយទៅកើតចំអាម៉ែធ្វើបាបនឹងហើយជួនកាលកើតទៅចំអាម៉ែគេយកទៅបោះចោលធំសម្រាមនឹងតម្រងព្រោះអីព្រោះបានម៉ែចិត្តបុណ្យនេះមិនចង់បានចង់បានអាម៉ែចិត្តបាបឥឡូវគង់តែបានទៅកើតចំអាម៉ែយកបោះចោលធំសម្រាមទេណាញោមណាហើយចំណែកខាងកូនក៏ដោយប្តីក៏ដោយប្រពន្ធក៏ដោយបើម៉ែមកធ្វើបើប្រពន្ធមកធ្វើប្តីមិនបានមកក៏ដោយប៉ុន្តែត្រេកអរជាមួយគេនៅជួបគ្នាទៀតហើយបើមួយអ្នកមកធ្វើបុណ្យអញ្ចឹងមួយអ្នកមិនជ្រះថ្លាជាមួយទេអនាគតទៅអាចបែកគ្នាដែរណាញោមណាចឹងហើយបានថាអនិស័យវានាំមកជួបគ្នាចឹងនឹងដោយសារកសាងសេនាសនៈដូចគ្នាសាលានេះបើគិតក្នុងវិន័យជាសេនាសនៈសេនាសនៈមកពីសេនៈនិងអាសនៈសេនៈទីដេកអាសនៈទីអង្គុយទីណាដេកបានអង្គុយបានគេហៅថាសេនាសនៈចែកទៅមាន4មញ្ចបៃថសេនាសនៈរបស់តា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 ចូលចិត្តណាស់គ្រឿងក្រែទូតុកតាំងនាំគ្នាកាប់នាំគ្នាចាំងនាំគ្នាឈូសនាំគ្នាស្វានបានតុកបានកៅអីព្រើលាន់អាហ្នឹងជំនាញខាងតាតាច្រើនទី2សន្នតសេនាសនៈអានេះជំនាញខាងយាយវិញម្ដងបានដល់ពីដានខាងលើរនាំងវាំងននកទៀលខ្នើយភួយមកអាហ្នឹងយាយយាយឃើញលហែកឃើញពីងពីងពាត់ព្រះពាត់តដេវាំងននសន្យាមកបានចិត្តអានេះខាងយាយយាយហ៎មួយទៀតវិហារសេនាសនៈទាំងយាយទាំងតាចូលរួមគ្នាកសាងកុដិសាលាព្រះវិហារមួយទៀតឱកាសសេនាសនៈដីមកវត្តទាំងមូលធ្វើលបងធ្វើខ្លោងទ្វារចាក់ដីក្នុងវត្តនេះគេហៅថាសេនាសនៈរួមគ្នាដែរ ពីមុនមកមិនទាន់មានទេលោកយូរហើយនៅតែក្នុងព្រៃទេណាញោមរាជកហសិទ្ធិជ្រះថ្លាធ្វើមុនគេបានបន្ទាប់មកទៀតអនន្តណែអនាថបណ្ឌកសិទ្ធិនិងវិសាខាពេលដែលធ្វើរួចហើយធ្វើបានដបងបានតែកត់ទេធ្វើបានកត់60ខ្នងហើយវេប្រគេនលោកលោកមិនហ៊ានទទួលទៀតព្រោះព្រះអង្គមិនទាន់អនុញ្ញាតព្រះអង្គឲ្យនៅតែក្នុងព្រៃបានព្រះអង្គអនុញ្ញាតថាបើមានគេប្រគេនទីសេនាសនៈកត់សាលាព្រះវិហារឲ្យទទួលនៅចោះក៏បានលោកទទួលហើយអ្នកប្រគេនប្រគេនដាក់ថាម៉េចដាក់ថាជាសម្បត្តិសង្ឃទាំង9ទាំង8ទិសទៅលោកណាមកក៏មានសិទ្ធិនៅបានដែរកុំឲ្យតែសឹកទៅរុះទៅតែដាក់ជាឯកជនគេសឹកទៅរុះយកទៅអស់បើចឹងដាក់ជាសម្បត្តិសង្ឃណាញោមទេបន្ទាត់គេចង់យកមុខយកមាត់ទៅសំណំពោព្រះព្រះអង្គឲ្យអ្នកបួសហ្នឹងមិនបាច់នៅសេនាសនៈនៅកត់នៅសាលានេះឲ្យនៅក្នុងព្រៃមកយោត្មងទៅព្រះអង្គព្រះអង្គថាមិនបានទេទេវទត្តស្រេចនិស័យអង្គណាចង់ទៅនៅភ្នំទៅនៅទៅអង្គណាចង់ទៅនៅព្រៃនៅទៅអង្គណាចង់មកនៅកត់ក៏នៅទៅចង់នៅវត្តក៏នៅទៅអ្នកខ្លះចំណែនលោកថាលោកឥឡូវនៅសិទ្ធិវិឡាកត់នៅសិទ្ធិកត់ឈើទៅលើកមានម៉ាស៊ីនត្រជាក់មានទាំងហាលអើបើចំណែនមកមកបួសមកអាត្មារកម៉ាស៊ីនត្រជាក់ឲ្យនៅឲ្យតែបួសនៅបានឲ្យញោមញោមណាជ្រះថ្លាឲ្យប្តីមកបួសឲ្យមកមកណាញោមណាបើថាចង់បានម៉ាស៊ីនត្រជាក់ចង់បានបង្ហាត់ឲ្យមកបួសមកអាត្មាចង់រកអ្នកបួសប៉ុន្តែបើអត់និស័យកុំថាម៉ាស៊ីនត្រជាក់ម៉ាស៊ីនកម្ដៅទៀតក៏នៅមិនបានដែរបានតែមួយម៉ាមួយមួយខែពីរខែដបងហ្នឹងប្រឹងហើយណាញោមអួតតែដបងនេះអាត្មាបបួលបានច្រើនដែរអ្នកនិយាយថាអញថាពុះពុះមិនសឹកទេអញថាពុះពុះធ្វើឲ្យល្អជាងគេពុះមិនសឹកទេអាត្មាលួងបបួលឲ្យតលបានយកមកបួសឥឡូវសឹកអស់លេងមានណានៅកើតអញ្ចឹងបានថាអ្នកថានោះចិត្តថាទេអ្នកបួសនៅបានសិតតែនិស័យខ្ពស់ណាស់បើអត់មាននិស័យទេដាក់ម៉ាស៊ីនត្រជាក់ពេញជុំវិញខ្លួនក៏មិនចេះនៅដែរណាញោមណាបាទអញ្ចឹងតលមាននិស័យបានព្រះអង្គថាបើគេអាចនៅកត់បានក៏នៅឲ្យគេទៅនៅព្រៃបានក៏នៅចោះទេបន្ទាត់មិនបាច់ចាំចាត់ចែងរឿងហ្នឹងទេទេបន្ទាត់បរាជ័យទៅណាញោមណាអញ្ចឹងបានជាញោមញាតជ្រះថ្លាធ្វើកត់ដល់ទៅលោកអត់មានកន្លែងធ្វើអបោសុតបានសន្មត់ធ្វើពហិយសម្រាប់ធ្វើអបោសុតបន្តទៀតព្រោះអីដើរធ្វើអបោសុតពីវាលពីការពិបាកហើយដល់អញ្ចឹងទៅលោកឲ្យបញ្ចុះសីមាខណ្ឌសីមានឹងទៀតបានកត់បានពហិយហើយបណ្ឌញោមញាតមកធ្វើចង្ហាន់លោកមេឃភ្លៀងលោកនៅតែក្នុងកត់ញោមញាតមកធ្វើចង្ហាន់លោកមេឃអលឹមតូតឹងទៅទឹកសឡទៅទឹកបាយអស់អត់មានកន្លែងជ្រកបានព្រះអង្គអនុញ្ញាតឲ្យប្រជាជនកសាងសាលាទៅហៅថាឧបឋានសាលាឬសាលាផាត់ដែលយើងហៅថាសាលាឆាន់សាលាឆាន់ឬហៅថាសាលាធម្មសភាគឺយើងអាចប្រជុំស្ដាប់ធម៌ក៏បានធ្វើបុណ្យក៏បានថ្ងៃសិលក៏បានធ្វើចង្ហាន់ប្រគេនលោកក៏បានបានមានប្រវត្តិកើតសាលាហ្នឹងក៏យើងធ្វើតតរហូតមកដល់សប្តាហ៍ថ្ងៃសម្រាប់យើងធ្វើបុណ្យសន្ទានណាញោមណាអ្នកកសាងសាលានេះបានអានិសង្សគឺបានជាទីសេនាសនៈកើតជាតិណាណាសម្បូរផ្ទះធំទំនំខ្ពស់យើងទៅកើតឋានសួគ៌បាននៅទីកន្លែងបរិបូរណ៍សុខសប្បាយក្នុងឋានសួគ៌ពេលចុះមកមនុស្សវិញបានកើតផ្ទះធំទំនំខ្ពស់មានដីមានភ្លីមានរបស់របរដោយសារយើងបានដាំពូជសេនាសនៈទុកញោមហើយកសាងសាលានេះបានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃបានបុណ្យជានិច្ចបានបុណ្យយូរជាងគេបុណ្យវែងជាងគេហើយមិនបានថាយូរថាវែងប្រគេនជាពលលោក4 5 6ឆ្នាំអស់ហើយប្រគេនចង្ហាន់លោកឆាន់តែមួយថ្ងៃហ្នឹងអស់ហើយប្រគេនភេទជ្ជៈយ៉ាងយូរពីរថ្ងៃអស់ហើយធ្វើសាលានេះប្រគេនលោកមិនស្រួលម្ចាស់សាលាទៅអស់សាលាហ្នឹងអត់ទាន់ទៅណាទេណាញោមធ្វើពីថ្មមកហើយបើសាលាមិនទាន់ទៅណាបានបុណ្យរាល់ថ្ងៃបានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃដោយព្រះអង្គថារាមរូបាវណៈរូបាយេជញាសេតតារកាបបញ្ចឧតបានញ្ចៈយេរតន្តឧបាសយ៉ាងទេសង្ឃវិចរតោចសតិបញ្ញវរតិធម្មថាសិលសម្បណ្ណោទេជញាសកគិមិណោថាម៉េចទៅដឹងថាម៉េចមិញម៉ាំងមិញម៉ាំងនោមព្រមចប់ចប់ជើងចង្រប់នឹងថាម៉េចចង់និយាយថាអញ្ចេះថាបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់អ្នកណាដាំដើមឈើលំអក្នុងវត្តធ្វើសួនច្បារដាំផ្កាក្នុងវត្តបុណ្យចម្រើនទាំងយប់ទាំងថ្ងៃដល់អ្នកណាដាំដើមឈើធំធំជាមលុបឬថែរក្សាព្រៃឈើគេបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់អ្នកណាកសាងផ្លូវស្ពានសាលារៀនមន្ទីរពេទ្យឬក៏ចេញថ្លៃទឹកដោឲ្យគេបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលណាជីកដងជីកស្រះទឹកធ្វើអាងធ្វើពីងធ្វើក្អមឲ្យគេងូតគេប្រើប្រាស់បុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់នរណាកសាងទីសំណាក់ផាកអាស្រ័យកសាងកុដិសាលាព្រះវិហារបានបុណ្យទាំងយប់ទាំងថ្ងៃគេប្រើយប់យើងបានបុណ្យយប់គេប្រើថ្ងៃយើងបានបុណ្យថ្ងៃយើងមិនបានមកក៏ដោយគេឡើងលើសាលាយើងយើងអ្នកបានចំណែកបុណ្យរហូតណាញោមណាគេបកាយសទូបកាយរកអី រកត្រីគេធ្វើផ្ទះសំណាក់គេធ្វើអូតែលគេធ្វើដើម្បីអីដើម្បីបកាយរលុយបានលុយនៅពេលណានៅពេលមានភ្ញៀវមកដេកម្ចាស់ផ្ទះសំណាក់ម្ចាស់អូតែលបានលុយហើយចុះយើងធ្វើសាលាបកាយរអីដែរបកាយរបនបានបនពេលណាតែគេឡើងមកប្រើសាលាយើងយើងបានបនរហូតហេតុនឹងហើយបានថាបនរមែនចម្រើនទាំងយប់ទាំងថ្ងៃបុគ្គលបែបនេះបរិបូរណ៍ដោយធម៌នឹងទៅកើតក្នុងឋានសួគ៌ដល់ចុះត្រឡប់មកវិញបានផ្ទះធំទំនំខ្ពស់លែងក្រលែងលំបាកហើយលែងដើរដេកតាមភ្នក់ទៀតណាញោមណាហើយអ្នកខ្លះគេថែមជើង2អ្នកខ្លះបានជើង4អ្នកខ្លះមានកតុយមួយមកពីអីមកពីអត់មានផ្ទះដេកមូសវាខំតិចគេដាក់កតុយមួយឲ្យបក់មូសហើយជួនកាលគេធ្វើភ្នក់ឲ្យទៅបានដេកក្បែរភ្នក់ទៅបើគេមិនធ្វើភ្នក់ឲ្យបក់មូសទល់តែភ្លឺទៅដើរដេកនៅគេដោយសារអត់មានផ្ទះហើយដល់យើងបានកសាងអនាគតទៅយើងមានផ្ទះធំទំនំខ្ពស់ហើយណាញោមណាប៉ុណ្ណេះទៅចោះទុកស្អែកចាំស្ដាប់ពីសម្ដេចបន្តទៀតហើយអាត្មាសូមលើកបុណ្យកុសលដែលកើតឡើងពីការសម្ដែងធម៌នេះជូនដល់បុព្វការីជនអតីតបច្ច័យអធិការបបីតាសង្ឃដែលបាក់បែកចែកឋានលោកសោយទីមង្គតលោកសកុតទៅរីឯអាចារ្យគណៈកម្មការពីអតីតព្រមទាំងអ្នកមានឧបការៈចំពោះវត្តនេះទាំងអស់ដែលបាក់បែកចែកឋានទៅសូមឧទ្ទិសកុសលផលបុណ្យទាំងអស់គ្នាទាំងអាជ្ញាធរដែនដីដែលតស៊ូបូជាពលីជីវិតទាំងយុទ្ធជនយុទ្ធនារីតស៊ូបូជាពលីជីវិតការពារជាតិសាសនាទល់សពថ្ងៃញោមញាតមានបងប្អូនមានដាបីដាដូនតាមមកកងចឹកចែសោហៀទាអ៊ីពេកៅកងសោអានអានអំសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួ1000ទង្រួតតាទុតិទតាលីលាឲ្យគាត់ហៅគ្នាមកទទួលកុសលផលបុណ្យសោយសម្បត្តិទឹកតាមប្រាថ្នាសូមទេវតាអនុមោទនាបុណ្យនេះនាំតំណែងទៅប្រាប់ដល់ញាតិទាំងនោះផងសូមទេវតាអនុមោទនាបុណ្យឲ្យថែរក្សាប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គឲ្យសាងភ្លោះបុះឲ្យបានយូរអាចមាននិស័យកើតជាស្ត្រីររជាតិកុំឲ្យជាតិណាសឹកបានឲ្យសោះគ្រប់គ្រប់អង្គតែកុំឲ្យមានជំងឺអាពាធបៀតបៀនឯងញោមញាតិទាំងអស់ទាំងអ្នកមកចូលចប់ចូលចែកជួយតបជួយតែងលីសែងលើកទុកលើកដាក់អ្នកលាងចានលាងឆ្នាំងលាងប៉ាន់លាងពេនអ្នកចិត្តបន្លែផ្លែឈើអ្នកដាំអ្នកស្លអ្នកស្លឹកបងកុហកអំបិលប៊ីចេងអ្នកចាស់អ្នកក្មេងជាវិយាវិជ្ជៈអ្នកខ្វល់ខ្វាយរត់តុកកម្រើភ្ញៀវកម្រើប្រសងតន្ត្រីពិនពៀនអានិតកងស្គរត្រជាបៃខ្មោះខឹមអ្នកដេញអ្នកដុំអ្នកប្រគុំអ្នកផ្លុំអ្នកកោតអ្នកថតរូបអ្នកថតវីដេអូអ្នកបើកមេក្រូអ្នកបើកធុងបាអាសាសកត្រឹមកត្រាក់ញាក់កត្រាក់រំត្រំដីតន្ត្រីសិល្បៈលបៃលបាំឡាំជាគេហោហេលខំបស័កមានយៈមានអីសពបែបយ៉ាងអ្នកមកលក់អ្នកមកដូរបើជួយសម្អាតវត្តជួយចូលចាប់មគ្គផលខ្លះទៀតនឹងបានបុណ្យបានអានិសង្សកាន់តែច្រើនអ្នកមកចូលចាប់មគ្គផលទៅវិញបាត់ហើយក្តីនៅក្នុងទីនេះក្តីអាចារ្យរៀបចំទៀនធូបបាយសីបរិយមលូស្លាអាសនៈថ្វាយព្រះអង្គប្រសងនឹងទទួលចាត់ចែងជាបច្ច័យក្នុងកម្មវិធីបុណ្យក្តីសន្តិសុខសន្តាប់ធ្នាប់ព្រមទាំងអ្នកមានយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងក្នុងកម្មវិធីបុណ្យអ្នកខ្វល់ខ្វាយទាំងអស់សូមឲ្យបានសុខឲ្យបានចម្រើនញោមញាតិពុទ្ធបរិស័ទមានបំណងប៉ុនប៉ងប្រាថ្នាធ្វើមាត់អិចអុចអិចអុចយ៉ាងណាដែលអាត្មាស្ដាប់មិនឮទីនោះសូមឲ្យសេចក្តីប្រាថ្នារៀងខ្លួនបានសម្រេចដោយគោលបំណងការសម្ដែងក្នុងមត្តចប់អេវ៉ាំងទិសខាងកើតគឺម៉ែឪឥឡូវឆ្លៀតមកទិសខាងត្បូងបន្តិចគ្រូអាចារ្យសូមបន្ថែមគ្រូបន្តិចទៅចោះដោយសារលោកអាចារ្យលើកឡើងពីគុណសម្បត្តិដឹកនាំល្អរបស់ព្រះគ្រូចៅអធិការសាងភ្នោះបួសតាំងពីតូចហើយមានវត្តប្រតិបត្តិល្អគួរជាទីគោរពដល់ភិក្ខុសង្ឃទាំងឡាយលោកក៏ជាគ្រូយើងទាំងអស់គ្នាដែរសាលាបឋមសិក្សាពេញមួយប្រទេសកម្ពុជាភាគច្រើនបំផុតនៅក្នុងវត្តពីដើមមកគ្រូគឺប្រសងអ្នកបង្រៀនណែបានជាគេជាប់មាត់ហៅប្រសងថាលោកគ្រូលោកគ្រូទល់សពថ្ងៃហ៎ហើយឥឡូវនេះសាលាហ្នឹងគឺគេផ្ដាច់ទៅក្រសួងអប់រំហើយកាលពីមិនទាន់មានក្រសួងអប់រំអ្នកអប់រំគឺប្រសងនឹងឯងអ្នកបង្រៀនណាញោមហើយខ្លះទៅផ្ដាច់ចេញពីវត្តទៅដើម្បីទៅរក support អ្នកគ្រប់គ្រងពីសាសនាដទៃទៅទៀតនោះក៏មានដែរដូច្នេះហើយឥឡូវនេះទោះបីនៅឆ្ងាយផ្ដាច់ចេញពីវត្តក៏វានៅជាប់ទៅលបងវត្តដែរវត្តប្រសង់អ្នកបង្រៀនអាចារ្យយាយតាអ្នកធ្វើសាលារៀនចេញពីវត្តតាំងពីជំនាន់នមោពុទ្ធយៈសិទ្ធាំងនោះកើតអ្នកប្រាជ្ញតាំងពីសម័យសម្ដេចព្រះសង្ឃរាជជួនណាតហួតតាតអ៊ុំស៊ូលវីអែមប៊ូពោអុចរស់ប៉ុនសំភេកអ្នកប្រាជ្ញបាលីសំស្ក្រឹតល្បីលើពិភពលោកប្រែបត្រៃបីដកជាប់មុនគេខ្លាយជាអ្នកនិពន្ធដ៏ល្បីល្បីជំនាន់មុននោះសតចេញពីវត្តទាំងអស់ហើយកុំបាច់ឆ្ងល់ថាហីលោកសង្ឃភិក្ខុសោមតែងរឿងទុំទារឿងស្នេហាយ៉ាងម៉េចក៏លោកចេះតែងរឿងប្រឡោមលោករឿងស្នេហាថាអ្នកនិពន្ធទាំងអស់សម័យនោះសតចេញពីលោកឯង គ្រាន់តែអ្នកខ្លះសឹកអ្នកខ្លះមិនសឹកហ្នឹងឯងបើដូច្នេះរៀនសូត្រចេះដឹងវប្បធម៌អក្សរសាស្ត្រមានភ័យអាសន្នមានសង្គ្រាមវារត់មកជ្រកទាំងវត្តតាំងពីចម្លាក់ក្បាច់ក្បូរសិល្បៈតន្ត្រីពិនពិតអានិតកងស្គរឬក៏ក្បាច់កតុយនៀកកតុយហងខ្វាន់ខ្វងស្លឹកអង្គអីរត់មកជ្រកទាំងវត្តប្រពៃណីវប្បធម៌តាំងពីសម្លៀកបំពាក់ខ្មែរល្អល្អក៏ចេញមកទាំងវត្តអាសម្លខ្មែរមានប្រមាណមុខក៏ចេញភាគច្រើនទៅក្នុងវត្តនិងកម្មវិធីបុណ្យដែរដូច្នេះវត្តអារាមមានតួនាទីថែអាសាពុទ្ធសាសនាផងថែអាសាចំណេះដឹងនឹងកូនខ្មែរតាំងពីដើមញោមមកប្រទេសជប៉ុនរុងរឿងដូចសពថ្ងៃជាប់សង្គ្រាមលោកលើកទី2ប្រទេសជប៉ុនខ្ទេចអាលីងដូចយើងដែរខ្ទេចអាលីងអស់គេដើរប្រមូលក្មេងនៅសល់ប្រមាណអ្នកយកមកដាក់ក្នុងវត្តរៀនចេញពីវត្តទៅទាំងអស់ហើយបញ្ជូនចេញទៅក្រៅប្រទេសកត់ចម្លងឯកសារពីប្រទេសគេយកមកដាក់ប្រទេសខ្លួនសូម្បីខ្មែរយើងក៏ជប៉ុនបកប្រែសភៅយើងទៅប្រទេសគេអស់ហើយសភៅរឿងនិទានកូនក្មេងកុមារអីគេប្រែទៅដាក់ប្រទេសគេអស់ហើយអញ្ចឹងរហូតមកដល់ឥឡូវជប៉ុនក្លាយជាប្រទេសរុងរឿងរីកចម្រើនខាងធ្វើបច្ចេកវិទ្យាមួយដែរក៏មានប្រភពចេញមកពីវត្តដែរញ៉ឹមមើលឃើញដែរអញ្ចឹងប្រគ្រូជាម្ចាស់ពាក្យថាគ្រូនេះអ្នកពំពោះយើងគេហៅថាបព្វជាចាអ្នកដែលឧបសម្បទាយើងគេហៅថាឧបសម្បទាចាជាគ្រូឧបជាយើងគេហៅថាឧបជាចាអ្នកដែលសូត្រឲ្យយើងគេហៅថាអនុសាវនាចាហើយអ្នកដែលបង្ហាត់បង្រៀនធម៌ដល់យើងគេហៅធម្មាចាហើយអ្នកបង្រៀនមុខវិជ្ជាទូទៅគេហៅថាឧទេសសាចាពាក្យថាគ្រូមានន័យថាអ្នកដែលធ្វើល្អមានន័យថាអ្នកជាគំរូរៀនសូត្រចេះដឹងខ្លួនឯងមកបង្រៀនគេអត្តសទ្ធិហើយបរសទ្ធិដូច្នេះតួអង្គគ្រូនេះជាបណ្ឌិតហើយមានសង្ឃៈមានកតញ្ញូបានទោះជាមិនបានសញ្ញាបត្របណ្ឌិតក៏គេឲ្យបណ្ឌិតតាមធម្មជាតិដែរបានបួសបានសិក្សារៀនសូត្រដឹកនាំគេធ្វើល្អហើយคล้ายទៅជាគ្រូយើងអស់មួយជីវិតហើយคล้ายជាបណ្ឌិតហើយសូម្បីតែលោកបង្រៀនថាក្រោយពីសមាទានសិលចប់ថាអ្នកទាំងឡាយអើយសិលនឹងនាំឲ្យទៅឋានសួគ៌សិលនឹងនាំឲ្យទៅនិព្វានសិលនឹងនាំឲ្យមានទ្រព្យដូច្នេះអ្នកទាំងឡាយចូលរក្សាសិលឲ្យបានស្អាតបរិសុទ្ធតែប៉ុណ្ណេះคล้ายជាគ្រូយើងអស់មួយជីវិតណាញោមណាហើយបានជាលោកមានគុណធម៌ជាគ្រូលោកមានគុណធម៌7យ៉ាងមួយហៅថាបិយោលោកគួរជាទីស្រឡាញ់យើងស្រឡាញ់តកូនយើងឯងប៉ុន្តែលោកកូននរណាក៏លោកស្រឡាញ់ដែរមកចិញ្ចឹមបង្រៀនទាំងអស់គ្នាទី2គោរពលោកគួរឲ្យគោរពណាស់ពីព្រោះលោកមានចិត្តល្អមានការសន្តោសជាព្រហ្មវិហារលើសញោមញោមទាំងអស់ព្រោះនរណាក៏ជាកូនរបស់លោកហ่าហើយភាវៈនយោលោកគួរឲ្យតសើលោកថែអាសាលោកស្រឡាញ់សិស្សតាំងពីរបស់គ្រោះចង្រៃគេថាជ្រូកកញ្ចក់កចាតចិញ្ចឹមទៅវាចង្រៃអារបស់ណាដល់ចង្រៃយកមកលោកទាំងអស់មកអាកូនណាពិការពិរាខ្វាន់ខ្វងគ្មានអ្នកណាចិញ្ចឹមយកមកដាក់វត្តលោកចិញ្ចឹមមកទាំងអស់ដូច្នេះលោកគឺជាមនុស្សមួយគួរឲ្យតសើជាមនុស្សប្រោសមនុស្សជួយមនុស្សមួយទៀតលោកហៅថាវត្តាលោកពោលពាក្យពិរោះពិសាជាពិសេសពោលពាក្យព្រានបដៅល្អល្អឲ្យយើងស្ដាប់មួយទៀតលោកហៅថាវចនកម្ោលោកអត់ធ្មត់នឹងពាក្យសម្ដីធម្មតាយើងបដៅកូនកូនតមាត់តកយើងពិបាកចិត្តចុះលោកមិនមែនកូនសាច់បកើតផងគេតមាត់តកយ៉ាងណាក៏លោកអត់ធ្មត់បានបានគេហៅថាវចនកម្ោលោកអត់ធ្មត់នឹងពាក្យសម្ដីមួយជីវិតលះបង់ដើម្បីជាតិដើម្បីសាសនាអ្នកខ្លះគេថាកេងលុយគេថាកឹបលុយធ្វើមិនស្មោះត្រង់អាម៉េចលោកសុខចិត្តអត់ធ្មត់បើលោកមិនធ្វើទេគេមិនធ្វើទេគេបានថាទេបើដូច្នេះបើគាត់បើលោកមិនចេញដឹកនាំធ្វើវានៅតែមិនហើយអញ្ចឹងនរណាថាអីថាទៅលោកតស៊ូទៅនឹងអត់ធ្មត់នឹងពាក្យសម្ដីបានធ្វើមេដឹកនាំកើតហើយមួយទៀតវចនំមួយទៀតគេហៅថាណូអដ្ឋានេនយោចេតិលោកចេះអីព្រានអីលោកចេះដឹងអីលោកមិនលាក់មិនលៀមបង្ហាត់បង្រៀនហើយមួយទៀតលោកហៅថាការពោលពាក្យកម្ភីរੰកតាំងកតាលោកពោលពាក្យឲ្យមានជំរឿឲ្យយើងងាយចាំដូចយាយខ្លះប្រគេនចានប្រគេនមហូបប្រគេនអីចឹងទៅលោកថាញោមឆ្នាំងចានហ្នឹងទិញឯណាញោមថាទិញនៅផ្សារផ្អាវអីចឹងល្អណាស់ល្អវាល្អមែនប៉ុន្តែបើវាមានបាយវារត់ទៅល្អជាងនឹងអឺមែនអញអស់បាយអស់ចង្ហាន់ភ្លេចមើលតែម្ដងទៅយាយចាំរហូតដើរទៅកត់លោកនេននេនឯគេធ្វើប៉ុនអីគេវ៉ៃប៉ុនឯណាលោកតាចុះឃើញចងតុងដាក់បរាំដាក់វាំងននអីច្រើនម្លេះអូសុទ្ធតែសបុកពីងពីងឯងភ្លេចបោះតែម្ដងលោកនេនដឹងភ្លាមអានឹងហើយគេហៅថា គំភីរាំងកតាំងកតាលោកពោលពាក្យមានជំរឿនេះគុណសម្បត្តិ7យ៉ាងជាគ្រូណាបេយោករុភេវៈនយោវត្តាវចនៈខមោគំភីរាំងកតាំងកតាណូអដ្ឋានេនយេចេតិហើយមួយទៀតលោកមានទួនាទីរបស់លោកណាសុវិនិតាំងវិនិន្តិលោកទូលមានបានល្អទូលមានប្រកបដោយធម៌ដ៏ល្អសុកហេតាំងគិហាបន្តិលោកបង្ហាត់បង្រៀនចំណេះដឹងដ៏ល្អដល់កូនសិស្សអញ្ចឹងមកឲ្យតែមានចំណេះដឹងអីលោកបង្ហាត់បង្រៀនដល់សិស្សឲ្យបានចេះដឹងអញ្ចឹងទៅសពេតមុតាំងសមុខាយិណោភវន្តិលោកចេះអីមិនលាក់មិនលៀមទេលោកបង្ហាត់បង្រៀនហើយហើយមួយទៀតមិត្តតាមមច្ឆេសុបរិវេទេនតិនៅក្នុងចំណោមមិត្តអាមាត្យបើមាននរណាមួយគេមកជួពុទ្ធជុំអីលោកមិនដែលបង្អាប់បតោះសិស្សទេមានតែលើកសរសើរលើកកម្លាំងចិត្តសិស្សអាត្មាល្អចេះមួយល្អមួយឆ្លាតចេះមួយចុះមួយប៉ុន្តែនឹងមុខក៏លោកបន្ទោសលោកឯងខ្ជិលអាណាគេឲ្យកូននេះលោកឯងខ្ជិលយ៉ាងនេះប៉ុន្តែពាក្យគ្រូទាយម្ដាយថាណាញោមពាក្យម្ដាយពាក្យគ្រូមានប្រៃមានជូរកម្រពីរោះប៉ុន្តែលោកថាចឹងមែនប៉ុន្តែបើនឹងមុខគេលោកលួចទៅសើកូននឹងល្អណាស់ខំរៀនណាខំរៀនខំអីអាត្មាខំអប់រំហ่ហើយមួយទៀតទិសាសុបរតាំងក្រោនតេនៅពេលមានចំណុំចំណោមណាគេនិយាយអាក្រក់ពីកូនសិស្សលោកចេញមុខការពារភ្លាមណាញោមតាមពិតវាអញ្ចេះទេអញ្ចេះទេបញ្យល់ហេតុផលនេះហើយជាគុណធម៌ដ៏ល្អរបស់គ្រូសម្រាប់ភិក្ខុសង្ឃអង្គសាមណេរជ្រកនៅជាមួយរីឯយើងទាំងអស់គ្នាជាកូនសិស្សជាកុហកនេះវិញក៏ត្រូវទទួលបានធម៌តិចពីលោកដែរមួយហៅថាកល្យាណេនិវាសេនតេដឹកនាំយើងឲ្យធ្វើអំពើល្អញោមឲ្យធ្វើបុណ្យអាយុមិនទៀងទេថ្ងៃណាមួយស្លាប់ណាញោមកាន់សិលកាន់ធម៌កាន់អាបាបានិវារេនតេលាចាកអំពើបាបញោមចំណាស់ប៉ុណ្ណឹងហើយឈប់ធ្វើបាបកុំប្រកែកុំប្រកាន់កុំខឹងឲ្យអត់ធ្មត់តិចទៀតយើងស្លាប់អស់ហើយទៅចង់ចាញ់ចង់ឈ្នះហើយគង់តែអាចារ្យភ្លុកដុតចោលទេកល្យាណេនមនសាអនុកម្មបន្តិលោកអនុគ្រោះដោយធម៌ក្នុងចិត្តទុនតោដោយកល្យាននិមិត្តមានន័យថាលោកធំក៏លោកប្រទៀបខ្លួនមករាប់អានជាមួយយើងមិនរើសអើងឃើញណាលោកមានចិត្តល្អអញ្ចឹងហាអសុតាំងសុណាតិតិដឹកនាំញោមឲ្យចេះធម៌ឲ្យស្ដាប់ធម៌រឿងរ៉ាវណាដែលញោមមិនធ្លាប់បានដឹងមិនធ្លាប់បានឮសុតាំងប្រយោតពេនតិធម៌ណាដែលធ្លាប់ដឹងធ្លាប់ឮឲ្យលោកនិទានបន្ថែមទៀតរំលឹករឿយរឿយញោមណាឲ្យខំថែរក្សាបប្រតិបត្តិឡើងសកសមៈកាំងអចខន្តិបង្រៀនប្រាប់ផ្លូវឲ្យទៅឋានសួគ៌ខំធ្វើល្អទាំងនេះហើយជាគ្រូយើងមួយជីវិតនេះថ្វាយអង្គមទិសខាងត្បូងគឺទិសគ្រូបើដឹងគុណគ្រូហើយយើងនាំគ្នាគោរពលោកដែរដឹងគុណលោកដែរហាដឹងគុណលោកដែលគេហៅថាឧទ្ធានេអ្នកឃើញលោកមកងើបឈរក្រោកទទួលមានវន្តាវន្តៈអញ្ជលីកម្មអភិវេទនកម្មបច្ចុប្បឋាននេអ្នកចូលទៅបំរើតាមពេលវេលាសុសសាយៈស្ដាប់ពាក្យព្រានបដៅលោកដោយគោរពបរិចរិយាយៈចូលទៅបង្រើលោកតាមពេលមិនបាច់គិតពេលវេលាពេលណាអាចជួយបានក៏ជួយទៅចឹងមកហាហើយមួយទៀតតសកច្ចੰគឺសពកហនេអ្នកទទួលយករៀនសូត្រពាក្យរបស់លោកយកមកគោរពបប្រតិបត្តិដោយគោរពនេះជាតួនាទីកូនសិស្សកូនសិស្សណាធ្វើល្អប៉ុណ្ណេះសបោចំណេះដឹងជ្រៅជ្រះដូចចលបណ្ឌកៈរៀនសូត្រអីមិនចេះសោះដូចលោកគ្រូអាចារ្យលើកឡើងមិញថារៀនមិនចេះពីសម័យព្រះចលបណ្ឌកៈរៀនអីអត់ចេះរៀនមិនចេះរៀនមិនចេះគិតទៅគ្រូអាណិតសិស្សនឹងពេករៀនមិនចេះមែនប៉ុន្តែសិស្សនឹងអាសាមកគោរពគ្រូពេកមកស្ដាប់គ្រូពេកនាំយកទៅកន្លែងស្ងាត់បង្រៀន4ខែញោមបានតែមកគាថាទេកដេសិកដេសិកង្ករណាកដេសិអហង្បេតាំងជានិមិជានិមិចេះតែប៉ុណ្ណឹងរៀន3 4ខែចេះតែប៉ុណ្ណឹងយកទៅសូត្រคลายទៅជាអ្នកមានคลายទៅជាសេដ្ឋីរុងរឿងរីកចម្រើនកាន់តែធំដុំដោយសារគោរពរាប់អានពាក្យគ្រូហើយបើចង់ឲ្យគ្រូអាយុវែងមែនទែនធ្វើឲ្យគ្រូសប្បាយចិត្តពពុទ្ធលោកសម្ដែងថាជាតិមួយព្រះអង្គកើតជាគ្រូគេស្រាប់តែមានសិស្សច្រើនទៅដល់ពេលចេញចូលវសាស្ដេចជ្រះថ្លានិមន្តព្រះអង្គបួសជាអិសីណាឲ្យទៅចាំវសានៅកន្លែងវាំងនៅក្នុងសួនឧស្សាហរបស់ស្ដេចហើយបែកពីសិស្សថានឹកសិស្សហើយនឹកនឹកស្រាប់តែឈឺធ្ងន់ហ្មងឈឺធ្ងន់មែនតែនពេទ្យក្នុងវាំងមើលអីក៏មើលមិនជាដល់មើលមិនជាអស់ក្បួនទៅពពុទ្ធិស័តថាឲ្យអាត្មាទៅជួបកូនសិស្សអាត្មាវិញទៅមុខទៅជាហើយមែនក៏អីមែនតែអាត្មានឹកសិស្សទេអ អញ្ចឹងហើយក៏ឲ្យគេដាក់ក្រែស្នែងសែងមកជួបសិស្សហើយឲ្យអាមាត្យតាមលបមើលឲ្យជាមួយជាមែននៃអត់ស្រាប់តែដល់លសែងមកដល់ជួបតែសិស្សខ្លះមកច្បាច់ដៃខ្លះមកច្បាច់ជើងថ្វាយអង្គមលោកគ្រូសុខសប្បាយទេលោកគ្រូសុខសប្បាយទេស្រាប់តែជាជំងឺមានកម្លាំងវិញមែនបានលើកឡើងថាកម្លាំងលោកគ្រូរស់នៅវែងឆ្ងាយដោយសារពុទ្ធបរិស័ទនិងកូនចៅសិស្សគុណដែរបើអញ្ចឹងចង់ឲ្យលោករស់នៅបានវែងប្រសក់ពឹងប្រសងប្រសងពឹងប្រសក់ណាញោមណាសពថ្ងៃចូលចិត្តខាត់លោកកុំឲ្យសឹកប៉ុន្តែអ្នកខ្លះពីរខែមិនទាន់ចូលវត្តម្ដងផងហើយបានអីឆាន់ទៅយ៉ាងនោះស្រុកនេះមានស្រូវជង្រុកមានប្រហុកក្នុងពីងច្រើនណាស់ណាញោមស្រុកអំពេញទៅទេហើយបើមិនស្គាល់ញោមញាតមិនចេះញែកញក់ជាមួយញោមញាតនឹងទៅរកចង្ហាន់ឯណាទេជូននៅពីផ្ទះម៉ែមករហូតហ្នឹងដាក់វេនគ្នារៃគ្នាទៅរហូតហ្នឹងហើយបើញោមញាតគិតតែខាត់លោកឲ្យនៅរហូតហើយអត់ដែលទៅអើតលោកផងលោកបានអីឆាន់ហើយដល់តែខ្វះមែនទែនរៀនបងលុយថ្លៃសាលាផងថ្លៃទឹកផងថ្លៃភ្លើងផងតម្រង់តម្រាំតែរៀនចប់ចង់ធ្លាក់អណ្ដាតម៉ែជាពាក់គេឲ្យវិលក្បងឲ្យអស់ជាងការខ្វះលុយថ្លៃសាលាខ្វះលុយថ្លៃទឹកភ្លើងមករកសុំម៉ែម៉ែនិយាយបានមុនប៉ាវាឪវាឈឺចកេះឈឺជង្គង់ដាក់អស់សរោម3ផ្លោកខ្ចីលុយគេមិនតាន់សងផងជពាក់ឯងថាមករកសុំលុយគាត់ឥឡូវគាត់ត្អូញបានមុនទៅវិញអត់អញ្ចឹងបើខាត់លោកកុំឲ្យសឹកអើតអើតឈ្ងោកលោកផងណាញោមណាហើយដែលលោកតាវ័យចាស់ចេះហើយនាំគ្នាអាសាទៅអើតទៅឈ្ងោកចាស់ចាស់ពីដើមទៅចាស់មែនទេដាក់វេនគ្នាទៅសម្រានទៀតដល់អូលើកកម្លាំងចិត្តតែប៉ុណ្ណេះគ្មានអង្គណាចង់សឹកទេណាញោមប៉ុន្តែគេមិនសូវផងណាញោមណាចិត្តតែខាត់លោកឲ្យនៅហើយមិនដែលមួយខែពីរខែមិនដែលទៅជន់វត្តម្ដងផងលោកឯណាទៅនៅឥឡូវរឿងលោកប៉ុណ្ណេះនេះអាត្មាចង់លើកឡើងថាខាងត្បូងនឹកដល់គ្រូគ្រូណាក៏ដោយថ្វាយអង្គមទិសខាងត្បូងបើគ្រូនៅរស់ទំនុកបំរុងតាមបែបរស់បើលោកសគត់ហើយធ្វើបន់ឲ្យលោកឬក៏ធ្វើបន់ជូនគ្រូទិសខាងលិចបុត្រភរិយាទិសខាងជើងមិត្តសម្លាញ់ក៏ដូចគ្នាអញ្ចឹងដែរឯទិសខាងលើជាសាមណៈព្រាហ្មណ៍យើងគោរពលោកជាសាមណៈព្រាហ្មណ៍មួយដែរអញ្ចឹងយើងគោរពតាមបែបរស់អរិយឯទិសខាងក្រោមជាទិសកម្មករអានឹងគ្នាខ្សត់ខ្សោយជាងយើងយើងអនុគ្រោះតាមបែបខ្សត់ខ្សោយនេះប៉ុណ្ណេះបានជាបែកកំណត់ដឹងថាអូថ្វាយអង្គមទិសទាំង6ហ្នឹងគឺអនុគ្រោះដល់មនុស្ស6ក្រុមហើយឯងអត់ដឹងខំមកទៅថ្វាយអង្គមមែនតែនណាញោមណាប៉ុន្តែឥឡូវនិយាយពីរឿងគុណឲ្យញោមស្ដាប់បន្តទៀតតាមកម្មវិធី ចម្រើនបជននេះធ្វើកើតបុណ្យកុសលមកស្រុកខ្មែរនេះភាកច្រើនដូចញោមអាចារ្យមានប្រសាសន៍វាចេញមកទៅពីកូនចៅដឹងគុណទេតែកូនចៅមានធម៌កតញ្ញូកូននឹងចេះធ្វើបុណ្យដែរហើយបើកូននឹងគ្មានធម៌កតញ្ញូទេសំបីមានឡានមានវីឡាមានដីប្រមាណកន្លែងដោយគ្មានចេះធ្វើបុណ្យអីឲ្យម៉ែឪទេតែគុណម៉ែគុណឪមិនដឹងហើយទៅធ្វើឯណាកើតដូច្នេះម៉ែឪនេះពិតជាមានគុណលើកូនខ្លាំងណាស់រស់រៀនមានជីវិតមកប៉ុណ្ណេះដោយសារណានាដោយសារឪពុកដោយសារម្ដាយទឹកដោះម្ដាយថ្លៃម្ដាយឪពុកខិតខំចិញ្ចឹមបីបាច់ថែរក្សាឲ្យរស់ឲ្យរៀនឲ្យមានជីវិតមកទល់ប៉ុណ្ណេះដូច្នេះយើងជាពាក់គុណឪពុកម្ដាយខ្លាំងណាស់ទាំងអស់គ្នាញោមញាតជឿថាជាពាក់អីអត់រាល់ថ្ងៃមានជាពាក់បំណុលគេអីអត់បើមិនជាពាក់បំណុលគេទេចាំឆ្លើយជាមួយអាត្មាអ្នកខ្លះគេថាខ្ញុំមកគ្មានបានអីពីម៉ែពីឪទេដីខ្ញុំខ្ញុំទិញលុយខ្លួនឯងផ្ទះខ្ញុំខ្ញុំធ្វើលុយខ្លួនឯងគ្មានបានគេពីម៉ែទេណោះអាកពៅបានវាបានខ្ញុំអត់ឥឡូវយើងថាទៅរកស៊ីខ្លួនឯងទិញខ្លួនឯងចុះយើងបានដៃណាទៅរកស៊ីដៃហ្នឹងជើងណាជើងហ្នឹងជើងហ្នឹងបានពីណាមកជើងម៉ែជើងឪចែកឲ្យដៃម៉ែដៃឪចែកឲ្យឈាមយើងបានពីឈាមម៉ែឈាមឪចែកឲ្យឆ្អឹងយើងបានពីឆ្អឹងម៉ែឆ្អឹងឪចែកឲ្យដូច្នេះភាកហ៊ុនម៉ែឪនៅក្នុងនឹងអាដែលទោះបីយើងទៅរកស៊ីទៅធ្វើការបានលុយអ្នកណាឲ្យយើងរៀនមានចំណេះចេះដឹងនោះម៉ែឪផ្ដាច់ពីមាត់ព្រាត់ពីកឲ្យតកូនបានរៀនតាំងពីយើងនៅក្នុងផ្ទៃនោះឪពុកម្ដាយប្រឹងតស៊ូថែទាំកាក់ថែរក្សាកឯងអើយមានផ្ទៃពោះឯងថែរក្សាពោះកុំលោកុំលោតកុំលើកធ្ងន់ទុកឲ្យខ្ញុំភារៈធ្លាក់មកលើឪពុកឪពុកឯនេះដើររកថ្នាំផងរកលុយមកទំនុកបំរុងចិញ្ចឹមប្រពន្ធកូនហើយពេលដែលកូនប្រសូតឡើងមកភ័យអភ័យអគ្នាកើតឡើងមកដើម្បីមានមាត់មានខោអាវត្រូវស្លៀកពាក់អញត្រូវបង្កើនកម្លាំងរកទ្រព្យសម្បត្តិថ្ងៃដែលកូនប្រសូតឡើងនោះភ័យអូយភ័យគេថាឲ្យរត់ទៅតាមយាយនេះទៅតាមហោដាំទឹកដាំទឹកហោដុតភ្លើងដុតភ្លើងអាមុខប្រឡាក់សិតតែខ្ជុងហើយនៅតែអង្គុយបន់ព្រះលោកឲ្យសុខសប្បាយទាំងអស់គ្នាមកលោកស្រាប់តែលឺយំងាឡើងត្រេកអររំភើបណាស់ ទោះបីក្រខ្សត់ក៏ដោយម៉ែនៅលើចក្រានពេលនេះឪពុកនឹងអ្នកអង្គុយថែភ្លើងមិនចេះដាំស្លចូលចក្រានហើយចេះដាំស្លហើយពេលហ្នឹងចេះដាំចេះស្លអស់អង្គទៅរអង្គទៅរអស់ទៅរអីដាំទឹកក្តៅឲ្យម៉ែផងរទឹកមកឲ្យម៉ែងូតផងហើយកតបម៉ែកតបកូនឪនឹងកងយកទៅបោកយកទៅលាងទៅញីទៅញក់គក់ផ្ទាល់ដៃហើយទៅធ្វើការគេមកព្រឹកផ្ញើប្រពន្ធទុកគេត្រឡប់មកវិញថ្ងៃអាសៀលបានត្រីបានបន្លែបាននំអីមួយដោតដើរសិតទៅរត់មកតលាក់ព្រុសមើលអង្គក្នុងពីងអស់ហើយរត់ទៅរងអង្គទៀតអូមើលទឹកអស់រត់ទៅរទឹកដាំស្លបចុកម៉ែបចុកអីតម្រាំយើងរស់រៀនមានជីវិតស្រុកសកក្រខ្សត់តោកយ៉ាកលំបាកវេទនាមិនដឹងគាត់ធ្វើបាបយ៉ាងណាខ្លះអ្នកខ្លះរស៊ីកេងកັບលឹបខងវាយបដកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេកុហកគេបំបត្តិគេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វធាតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដតីឲ្យតែបានលុយមកចិញ្ចឹមកូនបាបបុណ្យអីទុកម្ដុំសិនណាញោមមើលឃើញដែរដើម្បីកូនរស់ម៉ែឪសុកចិត្តលះបង់សពយ៉ាងប៉ុន្តែម៉ែឪខ្លះអាភ័ព្វដោយលោកតាពេជ្រសុខាស្មូតក្នុងលបើកប្រែតម៉ែឪរស់នៅប្រឹងព្រោះកូនដល់តសូនបាត់ស្ងាត់សង្ខារមិនបានមកកើតជាមនុស្សមិនបានមកកើតជាទេវតាស្រាប់តែកើតជាប្រែតបាក់ពោះកហេតអត់អាហាររីឯកូនវិញគិតតែផលទីបំផុតអត់មានកូនឯណាមកជួយទៅវិញទាំងពោះទៅទេណាញោមកំសត់ណាស់ដូចចូលសេដ្ឋីមួយសម័យព្រះដើររកកូនអញ្ចឹងរយរកូនអញនៅឯណារមិនឃើញសោះទ្រព្យសម្បត្តិអញស្លាប់ទៅនៅលើដៃកូនទាំងអស់ដល់ទៅរមិនឃើញទៅដល់ក្រុងរាជក្រឹសទៅបង្ហាញខ្លួនឲ្យស្ដេចអចិតសត្រូវឃើញអចិតត្រូវសួរថាណែឯងជាអ្នកបួសហ៎ថាអត់ទេខ្ញុំជាប្រែតហើយប្រែតហ្នឹងជាស្អីទៅថាប្រែតហ្នឹងពីមុនមនុស្សដូចតគេអញ្ចឹងប៉ុន្តែខ្ញុំវាមិនជឿបុណ្យមិនជឿបាបបានមកកើតជាប្រែតហើយខ្ញុំដើររកកូនខ្ញុំអត់ចំណីអាហារទ្រព្យសម្បត្តិខ្ញុំនៅលើដៃកូនទាំងអស់ខ្ញុំទៅរកកូនក្រែងលោកបានមួយម៉ាត់អើហើយចុះកូននៅឯណាគេលែងនៅស្រុកនឹងហើយគេរូបផ្ទះបាត់អស់ហើយទៅដើររកគេឮថាទៅនៅស្រុកអន្តកវិន្ទនគរអញ្ចឹងលោកទៅរកគេចោះរកឃើញក៏ដោយមិនឃើញក៏ដោយត្រូវត្រឡប់មកប្រាប់ខ្ញុំម្ដងទៀតប្រែតនោះបាត់សមោលពីនឹងទៅដើររកកូនរកពីភូមិមួយទៅភូមិមួយមិនឃើញសោះបែកគំនិតដើររកតាមវត្តរកតាមវត្តមិនឃើញទៀតបែកគំនិតដើររកតាមរោងបុណ្យស្រាប់តែរកយូរយូរយូរខែឃើញរោងបុណ្យមួយធំអញ្ចឹងស្រាប់តែឃើញកូនខ្លួនឯងអើកូនអញតើអូផ្ទះកូនអញធំណាស់កូនអញធ្វើបុណ្យអូយមនុស្សមកច្រើនណាស់ក៏ក្រឹកក៏ក្រែងអណាស់អណាស់បានកូនធ្វើបុណ្យឲ្យខ្មោចម្ដាយខ្មោចឪពុកត្រេកអរយកតែមែនតែនដល់ទីបំផុតចប់បុណ្យទៅខ្មោចឪពុកយំដដែលអង្គុយយំតបំក្បាលជាគង់រៀបរាប់ពីការកំសត់ហើយអាម៉េចបានជាយំកូនគេដូរសាសនាបាត់ហើយកូនគេដូរលទ្ធិហើយគេដូរទស្សនៈគេដូរជំនឿហើយគេធ្វើបុណ្យនោះឯងគេធ្វើបុណ្យមែនប៉ុន្តែគេជប់លៀងឆ្ងាញ់មាត់តែគ្នាគេទេគេជុលកែវគេជុលអីហ្នឹងមិនដឹងអស់ប្រមាណកតិនទេប៉ុន្តែខ្មោចឪពុកម្ដាយគ្មានបានអីមួយម៉ាត់ព្រោះគេមិនបានចូលមកឧទ្ទិសវេដាបាំងស្កូលអីទេម្ល៉េះហើយខ្មោចឪពុកអត់អាដែលញោមមើលឃើញដែរលំបាកទៅវិញទៅទេទៅទាំងពោះទៅទេបាននឹកឃើញដល់អាជាតិសត្រូវផ្ដាំក៏បានទៅប្រាប់អាជាតិសត្រូវអាជាតិត្រូវក៏ធ្វើបុណ្យឧទ្ទិសឲ្យទៅហើយបានឧទ្ទិសឲ្យទៅបានហៅប្រែតអនាថាទាំងឡាយមកទទួលបុណ្យប្រែតនេះបានរួចពីកំណើតប្រែតមកកើតជាមនុស្សទេវតាដោយសារណានាថាដោយសារអ្នកដតីគេធ្វើឲ្យទេចុះកូនខ្លួនឯងយ៉ាងម៉េចដែរនឹងហើយបើសង្ឃឹមកូនពោះទៅទេមកពីអីនឹងហើយធរអាមិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងមិនស្វែងជោគវាសនាខ្លួនឯងមិនស្វែងស្ដាប់ធម៌ទេសនាធ្វើបុណ្យអស់រាប់ពាន់ដុល្លារប៉ុន្តែខ្មោចម៉ែឪនៅតែអត់ទទួលបានឆ្ងាញ់តែមាត់អ្នកនៅរស់ចឹងញោមប្រយ័ត្នណាញោមណាធ្វើបុណ្យកុំឲ្យឆ្ងាញ់តែមាត់អ្នកនៅរស់អញ្ចឹងធ្វើម៉េចទី1ចូលប្រគេនផ្ទាល់ទី2ឧទ្ទិសខ្លួនឯងទី3អ្នកស្លាប់នោះទទួលអនុមោទនាបានហើយហើយបើយើងមិនបានចូលឧទ្ទិសចូលប្រគេនផ្ទាល់ទេអាឡ័យទៅជប់លៀងតែគ្នាឯងអានឹងឲ្យឆ្ងាញ់តែមាត់អ្នកនៅរស់នោះហើយបេះដូងបុណ្យនៅប្រវែងនឹងសោះប្រហែល5នាទីឬ10នាទីកុំឲ្យខានកន្លែងនឹងបានលើកឡើងថាម្ដាយឪពុកខិតខំប្រឹងព្រោះកូនរហូតមកដល់ពេលនេះញាតិញោមតម្រាំយើងរស់រៀនមានជីវិតគាត់តស៊ូលំបាកណាស់ឥឡូវញោមថាអត់ជាពាក់បំណុលគេទេអាត្មាសុំសួរញោមមួយម៉ាត់ញោមមកតាំងពីកើតមកទល់ប្រប៉ុណ្ណេះស្លៀកពាក់ខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់ទាំងអាធ្វើឲ្យលហែកទាំងអាធ្វើឲ្យឆ្អេះសូមជួយឆ្លើយឲ្យអាត្មាកុំឲ្យហត់ពេកបើឆ្លើយត្រូវជូនពិន្ទុ2លានញោមអស់ប្រមាណកាផ្លេម្នាក់អត់ដឹងទេ ចុះបើញោមជាពាក់លុយគេ10000ញោមសងប្រមាណរួចសង10000រួចជាពាក់20000សង20000រួចចុះបើជាពាក់គេអត់ដឹងសងប្រមាណសងអត់ដឹងហើយសងប្រមាណរួចទៅបើមិនដឹងហើយបើអញ្ចឹងយើងជាពាក់សម្លៀកបំពាក់ម៉ែឪក្នុងបាលីហៅថាជំពាក់ចៃវរៈបច្ច័យហើយមួយទៀតញោមចុះញោមតាំងពីកើតមកទល់ប៉ុណ្ណេះហូបបាយម៉ែអស់ប្រមាណចានម្នាក់គិតជាងក៏អស់ប្រមាណកំប៉ុងហើយសុំឆ្លើយអត់ដឹងទៀតបើអត់ដឹងកាន់តែដូចអាត្មាអាត្មាក៏អត់ដឹងដែរបើដូច្នេះមិនដឹងអស់បាយម៉ែប្រមាណកំប៉ុងឯងតម្រាំធំកាលម៉ែឲ្យលុយយើងចាំយើងគាត់អត់ទាពីយើងវិញទេប៉ុន្តែឥឡូវនេះបើឲ្យម៉ែខ្ចីតាមទាណាញោមណាម៉ែមិនដែលប្តឹងកូនពីរឿងទាដីទេប៉ុន្តែកូនហ៊ានប្តឹងម៉ែទាដីឥឡូវណាបើដូច្នេះហើយបបាក់ណាស់ជាពាក់ម៉ែឪជាពាក់បាយមួយមុខនឹងសងមិនរួចផងហោះឥឡូវទី3ញោមហើយអាចជាពាក់ទី2នេះគេហៅថាយើងជាពាក់ចង្ហាន់បណ្ឌបាតម៉ែឯទី3តើញោមដេកកទេលខ្នើយភួយមុងម៉ែតាំងអាធ្វើឲ្យលហៃតាំងអាធ្វើឲ្យឆ្អេះអស់ប្រមាណកាផ្លេម្នាក់ហើយសូមជួយឆ្លើយ10កាផ្លេហ៎អត់ដឹងទេបើអត់ដឹងទេដូចអាត្មាដែរអាត្មាក៏អត់ដឹងដែរហើយពីក្មេងរឹកធំណាស់បើថាឈឺបត់ដៃបត់ជើងល្មមល្មមមិនខ្ចីប្រាប់ណាណាដាក់អាកទេលនឹងត្មងដល់ព្រឹកឡើងគេលៀងហាលព្រាតខោអាវគេថ្មីសោះលើក3ពោលេងបន្តិចបាញ់ជ្រោចដាក់ផ្លែតចឹងអាត្មាក៏ធ្វើឲ្យប្រឡាក់ប្រឡោះកទេលខ្នើយភួយមុងម៉ែជាពាក់ម៉ែមិនដឹងប្រមាណទេក្នុងបាលីគេហៅថាជាពាក់សេនាសនៈបច្ច័យម៉ែឪឯមួយទៀតញោមនិយាយឲ្យត្រង់តាំងពីកើតមកលេបថ្នាំម៉ែអស់ប្រមាណគ្រាប់ទឹកកកអស់ប្រមាណកែវក្រែមកៃអស់ប្រមាណដុំសូមជួយឆ្លើយអត់ដឹងទៀតហើយអត់ដែលឈឺទេដឹងហ៎ដែលឈឺដែរធ្លាប់លេបថ្នាំម៉ែដែរបើអញ្ចឹងជាពាក់ម៉ែមួយទៀតគឺជាពាក់គិលានភេសជ្ជៈអញ្ចឹងយើងជាពាក់4មុខអាគ្រឿងស្លៀកពាក់ចៃវរៈអាគ្រឿងហូបចុកបណ្ឌបាតហើយអាគ្រឿងដេកនៅសេនាសនៈហើយអាគ្រឿងថ្នាំនេះគិលានភេសជ្ជៈអញ្ចឹងអា4ហ្នឹងគេហៅអីគេគេហៅបច្ច័យ4យើងជាពាក់បច្ច័យ4ម៉ែឪចឹងហើយបានជាពេលគេសងគុណម៉ែឪគេត្រូវធ្វើបច្ច័យ4សងគុណម៉ែឪប្រគុណម្ចាស់ជាអ្នកដឹកនាំធ្វើបច្ច័យ4សងគុណម៉ែឪទាំងអ្នករស់ទាំងអ្នកស្លាប់ពិខុបោតបាតសម័យព្រះម៉ែឪឪពុកបងលោកកើតទៅជាប្រែតទាំងអស់រួចពីកំណើតប្រែតបានសម្បត្តិទឹកជាទេវតាដោយសារលោកបោតបាតមួយអង្គនឹងអ្នកដឹកនាំធ្វើបុណ្យបានទៅដល់ឪពុកដល់ម្ដាយដល់បងណាញោមណាឃើញណាវាមានគំរូអញ្ចឹងព្រះសិរីបុត្រម្ដាយពីជាតិមុនទៅកើតជាប្រែតអត់ចំណីអាហារបង្ហាញខ្លួនសំព្រះសិរីបុត្រធ្វើទៅម្ដាយនោះបានទទួលផលបុណ្យសោយសម្បត្តិទឹកជាទេវតាទៅឃើញណាចឹងយើងជាពាក់បច្ច័យ4ម៉ែបើគាត់នៅរស់បច្ច័យ4សងគាត់ហើយបើគាត់ស្លាប់ទៅឧទ្ទិសបច្ច័យ4ទៅឲ្យគាត់ទៀតពីវាមានគំរូមកអញ្ចឹងហើយឥឡូវច្រើនពេករាប់មិនអស់ដល់តែ4សុំសួរតែមួយមុខឯងងូតទឹកតើម៉ែងូតទឹកឲ្យយើងប្រមាណដងម្នាក់ដោះក្អែលឲ្យប្រមាណដងម្នាក់រួចដោះកន្លែងណាខ្លះសុំឆ្លើយអត់ដឹងទេណាប៉ុន្តែអាត្មាដឹងថាម៉ែឪដោះគ្រប់កន្លែងទាំងអស់តាណាក៏គេស្គាល់ហើយគេឃើញអស់អាលីងហើយស្គាល់អស់បាត់ហើយបើអញ្ចឹងចុះបើសិនជាគាត់ងូតទឹកដោះក្អែលឲ្យយើងបាន2000ដងឲ្យយើងដោះក្អែលឲ្យគាត់បាន2000ដងស្មើគ្នាហើយនៅតលយូបានស្មើអញ្ចឹងហើយបានជាបុណ្យចម្រើនបជនសងគុណគាត់គេត្រូវដាក់បោះស្បុកស្រោចទឹកមួយទៀតព្រោះគាត់នៅវាងូតទឹកឲ្យយើងរាប់មិនឈ្នះឥឡូវយើងងូតទឹកឲ្យគាត់ម្ដងនេះគេហៅថាបកាសនៈកតញ្ញូដាក់មេក្រូបកាសឲ្យទេវតាដឹងថាគេសងអាថ្លៃងូតទឹកនឹងមកគេសងហើយអញ្ចឹងហើយគេសុំខមាទោសគាត់គាត់អត់ទោសឲ្យយើងយើងជូនបាយទឹកនំចំណីសុំខមាទោសគាត់អត់ទោសឲ្យយើងទៅយើងរួចកម្មពីកម្មពីអីខ្លះកាលពីមុនម៉ែឪស្ដីនិយាយជេរថាយើងធ្វើមុខកញ្ញើដាក់គាត់តែមិនសុំទោសគាត់កើតឡើងមុខកញ្ញើមុខកញ្ញើខ្មៅកញ្ញេះដូចភ្លើងឆេះគល់តយឹងអញ្ចឹងហើយចេះតែបន្ទោសម៉ែមិនដឹងជាស្អីទេកើតកូនអាបងបងស្អាតបង្កើតឯងមកមុខអាក្រក់អើអានឹងឲ្យកម្មពីឯងធ្វើមុខកញ្ញើជាងគេដាក់ម៉ែឪអត់បានសុំទោសសបកលេកលាទេហើយនៅតែកែអត់បាននៅតែកញ្ញើខុសគេអ្នកខ្លះទៀតម៉ែឪស្ដីនិយាយជេរថាសម្លក់សម្លឹងម៉ែឲ្យថ្មែ កូនហើយសាលារៀនចេញតាំងពីម៉ោង5ហើយឥឡូវម៉ោង8ហើយមិនបានកូនឯងទៅចូលផ្ទះចឹងម៉ែវាភ័យខ្លាចកូនឯងគ្រោះថ្នាក់ចេះមួយចុះមួយនឹងជាស្អីទេចូលផ្ទះពេលណាទេសនាពេលហ្នឹងស្អប់ខឹងហើយលែងចង់ចូលផ្ទះសម្លក់ឲ្យថ្មែហើយអត់បានសុំទោសគាត់កម្មពីអាសម្លក់ហ្នឹងជាប់មកភ្នែកសលេវកើតឡើងមកមកសបុកគេអត់សលេវសលេវតែឯងដើរទៅកាត់មើលទៅជើងដើរទៅត្បូងមើលទៅលិចបាញ់មន់ងាប់ទាដកដើមទ្របងាប់កូនម្ទេសអង្គុយតុកជាមួយគេឃើញសម្លឹងមើលមីដល់ទៅដួសស៊ីកាទៀវជាងការឈរតាមផ្លូវបោយដាក់ឲ្យអាធុកធុកភ្នែកមើលម៉ូតូមកឲ្យទាំងពីរប្រកែកគ្នាគេហៅខ្ញុំហេគេហៅខ្ញុំទៅហេភ្នែកមើលមកខ្ញុំហេដៃបកមកខ្ញុំអាឆ្លោះគ្នាពេញនំដែរហើយមកពីអីយើងអត់តន់សុំទោសគាត់ជួនកាលប្រើម៉ែប្រើឪឲ្យមើលកូនមើលចៅឲ្យទៀតអូអានឹងមកជន់ទៀតប៉ុន្តែស្រុកនេះក្រនបើអត់មានពីណាប្រើម៉ែប្រើឪទេបើនៅខាងអាត្មាយ៉ាប់ម៉ែឪជាប់កូននៅខាងនេះអត់មានពីណាយកកូនមកផ្ញើយាយមកផ្ញើតាទេអញ្ចឹងស្រួលហើយរួចខ្លួនមានដែរតែដូចមិនជឿមានឯណាបើយាយតាមកណែនរូងគេចំណាំស្រុកដែលមានម៉ែឪគេផ្ញើកូនអត់មានយាយតាច្រើនអញ្ចឹងទេមកចូលបនប្រញាប់ទៅផ្ទះវិញហើយហូបបាយសិនហេហូបមិនកើតទេចៅយំមកឡើយហូបបបរសិនហេមិនកើតទេច្រកមកថងមកយកទៅទៅមកអ្នកខ្លះថាហេស្ដាប់លោកទេសសិនហេទេសស្អីចៅដល់12យំមកឡើយខ្ចីកង់គេមកមួយផ្លែតទេនេះអើបើចឹងចឹងដែរចូលបនភ្លាមលោកអើយមិនបាននៅទេទៅប្រញាប់ចៅយំអញ្ចឹងចូលហើយទៅអស់ចូលហើយទៅអស់លោកមកទេសនៅ10នាក់5នាក់ព្រោះគេប្រញាប់មើលចៅបើដល់ឃើញក្នុងរោងនេះនៅច្រើនអញ្ចឹងបានអាត្មាថាគ្មានពីណាមើលចៅហ៎អញ្ចឹងមានដែរអឺចប់បាត់ហើយគេថាចាស់ចាស់ស្រុកចិនគេឲ្យទៅអង្គុយផឹកតែចាស់ស្រុកបារាំងគេឲ្យទៅដើរលំហែឯចាស់ស្រុកខ្មែរគេឲ្យមើលចៅសងៃហ្នឹងវាជាប់អភិរកិច្ចមើលចៅប៉ុន្តែយើងកិច្ចមិនរួចទេណាញោមរស់នៅក្នុងសង្គមជាមួយគ្នាវាត្រូវតែជួយមើលអញ្ចឹងហើយណាញោមពីព្រោះថាបើកូនទៅធ្វើការបានលុយបានកាក់មកសម្រាប់មើលម៉ែទៅពេទ្យទៅអីដែរហើយបើកូនទៅធ្វើការបានពីណាមើលចៅតលម៉ែជួយមើលស្រូវទុំក្រហមកញោមពេញស្រែបើមិនយកកូនទៅផ្ញើម៉ែណាណាអ្នកច្រូតបើអញ្ចឹងតលម៉ែជួយអញ្ចឹងវាជួយគ្នាទៅវិញទៅមកអត់អីទេក៏ប៉ុន្តែក៏ប៉ុន្តែក៏ប៉ុន្តែបើសិនជាម៉ែស្ម័គ្រចិត្តជួយមើលយើងដោយស្ម័គ្រចិត្តយើងអត់ប្រើគាត់ទេគាត់ស្ម័គ្រចិត្តអានឹងយើងអត់បាបទេក៏ប៉ុន្តែបើសិនជាគាត់មិនស្ម័គ្រចិត្តទេកំពុងតែត្អូនឈឺអញចាស់វាគួរតែមកច្បាច់ដៃច្បាច់ជើងឲ្យអញកូន4 5 4 10គ្មានអាណាមកចិត្តអាស្រូវក៏អស់អាអង្គក៏អស់អាទឹកក្នុងពាងក៏អស់ឯងនេះវាចាស់ហើយអាយុច្រើនទៀតមានអាក្រឆ្លៀតអត់លុយទៀតតាំងពីឈឺមកអត់ស្រួលខ្លួនដល់រហូតមិនឃើញកូនណាមកអាងឲ្យកោះខ្យល់ឲ្យបន្តិចវាមិនឃើញមកសោះអាទឹកក៏អស់ទៀតកូនមកឲ្យកោះខ្យល់ឲ្យបន្តិចអូមកស្រាប់តែមកមិនតាន់បានប្រើកោះខ្យល់ផងដឹកមកពីម៉ែអើយផ្ញើអូនផងល្ងាចខ្ញុំមកយកវិញចប់ហើយហូត2000ជូនម៉ែអូណាស់ម៉ែអើយខ្ញុំអរគុណទេល្ងាចខ្ញុំមកយកវិញទៅបាត់ហើយអញមិនតាន់ប្រើផងទៅបាត់ស្រាប់តែល្ងាចមកឲ្យណាតាន់ញោមក្រែមកៃមឹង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 មកអស់1000អាក្រែមកៃឃើញតែកូនក្មេងអត់ទៅណាឆ្ងាយវិលវិលវិលអស់1000ហើយស្រាប់តែល្ងាចបន្តិចថ្ងៃបន្តិចអានេះនំណាមកទៀតអស់1000ទៀតមកល្ងាចទៀតអាស្ករក្របណា1000លើក្រោយចេញលុយម៉ែទៅហ្មងដល់ពេលទៅល្ងាចមកគេមកយកកូនគេមិនស្រួលគេឌឺទៀតហែងនេះហែងនេះនៅផ្ទះខ្ជិលណាស់អត់ងូតទឹកទេមើលនេះមើលខ្លួនសិតតែប្រែតខ្លួនដូចប្រែតមើលខ្លួនដូចប្រែតចេះងូតទឹកទេហែងនេះម៉ែនោះអូចអូចពោះគ្មានថាឲ្យអាណាទេថាឲ្យអញអត់ងូតទឹកឲ្យកូនគេនឹងហ្មងអញ្ចឹងអូចអូចក្នុងពោះទៀតហើយអញអត់បានងូតទឹកឲ្យកូនគេហើយមានកូនខ្លះនៅផ្ទះជាមួយគ្នាគេឌឺដាក់គ្នាហែងនេះអត់គិតដាំបាយទេហែងនេះនៅផ្ទះអត់ខ្ជិលណាស់អត់គិតដាំបាយទេម៉ែថាងាប់ហើយគេថាអញអត់ដាំបាយមានតាកូនអាកូនប៉ុណ្ណឹងវាចេះដាំឲ្យវាគេថាអញនឹងមកពីអញមិនចេះដាំបាយដល់អញ្ចឹងជួនកាលពិបាកគាត់ថែមទៀតអញ្ចឹងសរុបដោយខ្លីមកវិញបើសិនជាគាត់មិនស្ម័គ្រចិត្តទេយើងទៅប្រើគាត់បន្ថែមមានន័យថាយើងជាពាក់មួយជាន់ទៀត។